សរុបមកគឺនៅក្នុងលោកនេះអត់មាននរណាម្នាក់គួរឲ្យយើងស្អប់ទេញាតិយើងមើលមុខគ្នាមើលមាននរណាម្នាក់គួរឲ្យយើងស្អប់ទេណាណាយើងសួរមើលតើគាត់នឹងគួរឲ្យស្អប់មែនទេតាមពិតមកពីយើងធ្វើទុកក្នុងចិត្តខុសទេបើសិនជានរណាគួរឲ្យស្អប់មែនមានន័យថាក្នុងពិភពលោកនរណាក៏ស្អប់គាត់ដែរប៉ុន្តែគាត់នឹងនៅជាទីស្រឡាញ់របស់កូនគាត់នៅជាទីស្រឡាញ់របស់ប្តីគាត់មិនក៏យើងទៅស្អប់គាត់ពេលគាត់ស្លាប់មានគេយំដោយសារគាត់ទេហើយយើងមិនក៏ទៅស្អប់គាត់អញ្ចឹងមែនទេយើងមានបានគិតអញ្ចឹងឯងណាយើងស្អប់នរណាម្នាក់យើងធ្លាប់គិតទេណាយើងធ្លាប់គិតទេថាគាត់នឹងគួរឲ្យស្អប់មែនទេអត់ទេព្រោះបំណងរបស់សត្វលោកទាំងអស់ហ្នឹងគឺចង់បានសុខញាតិយើងណាហើយដល់តែយើងបានដើរតាមកលលងរបស់ព្រះសម្មាសម្ពុទ្ធយើងអាចឲ្យសេចក្តីសុខដល់អ្នកដទៃបានទាំងអស់គឺដោយយើងអត់មានចង្អៀតចង្អល់នឹងអ្នកណាណាយើងទៅជាមានសេចក្តីសុខដ៏ស្រទន់នៅក្នុងសន្តានចិត្តរបស់យើងដែលមិនពាក់ពិននឹងអ្នកដតីសេចក្តីសុខដែលពាក់ពិននឹងអ្នកដតីដូចជាសេចក្តីសុខខកតាមពពកទេញាតិយើងណាញាតិយើងជ្រាបថាម៉េចដែរពេលថ្ងៃក្តៅយើងនៅហាលក្តៅឃើញពពកធំមកយើងរត់តាមអូមលប់ស្រួលប៉ុន្តែពពករសាត់ទៅជានិចណារត់ទល់តែយើងស្លាប់ក៏តាមចាប់ពពកអត់បានដែរប៉ុន្តែយើងមិនតាមចាប់ស្រមោលពពកបែរមកជាជ្រក់ក្នុងខ្ទមដែលបានចិត្តល្អហើយស្រាប់តែដេកមួយថ្ងៃវោះល្ងាចមិនបាត់ពលលើថ្ងៃណាទៅមកលុបពពកឲ្យមកលុបខ្ទមណាល្អជាងញាតិយើងណាខ្ទមល្អជាងក្នុងអត្តភាពនេះក្នុងសន្តានដែលចិត្តនេះគឺដូចជាអត្តភាពដូចជាខ្ទមមួយដែលយើងគួរតែប្រកព្រំឲ្យបានល្អណាលោកឧបមានៅសន្តានចិត្តហ្នឹងទៅជាផ្ទះញាតិយើងទៅជាផ្ទះព្រះអង្គសម្ដែងគោរពចំពោះលួននោះណាយថាអតិរង្គទុច្ឆនង្គវុទ្ធិសមតិវិជ្ជតិថាផ្ទះដែលគេប្រកមិនល្អភ្លៀងរបែងលិចស្រោចស្រពតាំងពីលើដល់ក្រោមណាអេវង្គអភិវិតំចិត្តំរាគោសមតិវិជ្ជតិចំណែកចិត្តដែលបុគ្គលមិនបានប្រកឲ្យល្អក៏កិលេសនឹងឯងវាលេចប្រកចឹងដែររាគៈជាដើមវាលេចចឹងដែរណាហើយមកឃ្លាទៅទៀតទៅព្រះអង្គសម្ដែងថាយថាអគិរៈសុច្ឆនង្គដូចពីទុច្ឆនង្គក៏សុច្ឆនង្គផ្ទះដែលបុគ្គលប្រកល្អហើយវុទ្ធិអ្នកសមតិវិជ្ជតិនោះថែមអ្នកមួយមកបរិសាថាភ្លៀងមិនអាចលេចស្រោចស្រពបានទេអេវ៉ាំងសុភាវិតាំងចិត្តាំងអដូពីអភាវិតាំងមកសុភាវិតាំងអេវ៉ាំងសុភាវិតាំងចិត្តាំងចំណែកចិត្តដែលបុគ្គលប្រកព្រំល្អហើយដោយការសង្រួមដោយការទូនមានដោយការស្ដាប់ប្រធោជាដើមណារាគោអ្នកសមតិវិជ្ជតិថែមអ្នកមួយមកគឺថាកិលេសមានរាគៈជាដើមមិនអាចស្រោចស្រពបានទេណារឿងសំខាន់គឺសន្តានចិត្តរបស់យើងណែដោយព្រះសម្មាសម្ពុទ្ធព្រះអង្គមានទីពឹងពេញសន្តានចិត្តរបស់ព្រះអង្គមិនមែនព្រះអង្គទៅខាត់ពិភពលោកនេះមិនឲ្យវិលទេចង់និយាយអំពីការដែលមានខ្លួនយើងជាទីពឹងគឺយើងមិនអាចទៅខាត់រឿងខាងក្រៅឲ្យដូចចិត្តរបស់យើងបានទេញាតិយើងម៉ែណែសំបីព្រះអតិថិប្រច័ន្ទក៏ត្រូវគេតេះដៀលណែក្រៅពេកអ្នកដំណើរគេថាអូយក្រៅណែណែអីដល់តែតិចមកអ្នកដំណើរគេត្រូវការអ្នកហាលស្រូវគេទាស់អីអត់ក្តៅសោះថ្ងៃនេះណែធ្វើម៉េចឲ្យគាត់ចិត្តមនុស្សក្នុងលោកបានអ
ណាហើយបើនិយាយអំពីល្អវិញណាល្អជាព្រះសម្មាសម្ពុទ្ធណាយើងដែរប្រៀបខ្លួនយើងទៅនឹងព្រះសម្មាសម្ពុទ្ធដែរហេខ្ញុំឃើញព្រះអង្គណាល្អជាងអញ្ចឹងមានដែរគិតអញ្ចឹងដែរណាណាបើបានគិតដល់ព្រះអង្គគិតជាមួយព្រះអរណនអីទៅហេខ្ញុំព្រះអរណណាក្រត់ជាងហេមានគិតអញ្ចឹងដែរអត់ទេយើងថ្វាយបង្គំល្អងធូលីប្របាទព្រះអង្គហើយណោណាល្អងធូលីប្របាទព្រះអង្គទៅយើងថ្វាយបង្គំដែរដល់យើងដឹងថាយើងវាមិនបានចំណិតព្រះអង្គដឹងចាជ្រៀកប្រមាណដងទេណែហ្នឹងបានមេរៀនជីវិតមួយទៀតថាប្រហែលព្រះអង្គអស់ចាប៉ុណ្ណឹងគេជេរព្រះអង្គមិនខឹងផងឯងកំតិចព្រះអង្គហ្នឹងហើយមិនក៏គេជេរខឹងឯងនឹងវាប៉ុណ្ណាធំជាងព្រះអង្គណារៀនគិតអញ្ចឹងណាណែធោវានៅជុំវិញជីវិតយើងហ្នឹងមិនមែននៅពេលតែបាត់ភ្នែកទេរឿងបាត់ភ្នែកក៏វាជាការបដិបត្តិមួយនៅពេលដែលយើងសម្រាកសម្រានពីការងារក៏ចម្រើនភាវនាទៅអាហ្នឹងគឺថាជាលំនឹងផ្លូវចិត្តមួយទៅហើយមិនហាមខត់ទេណាប៉ុន្តែវាមិនមែនជាប់ប៉ុណ្ណឹងទេវាជាលក្ខណៈសមថភាវនាវាគ្រាន់តែសង្កត់កិលេសដូចយកថ្មទៅសង្កត់ស្មៅអញ្ចឹងតែអត់បានកាត់ឫសទេរឿងដាច់ទៅបានដោយវិបស្សនាភាវនាដោយការសិក្សាបច្ចៈច្បាស់នៅលក្ខណៈរូបធម៌និងនាមធម៌ផ្ដើមសតិរលឹកដឹងដែលរូបធម៌និងនាមធម៌ទាំងនោះតាំងនៅក្នុងសភាពមិនទៀងជាត្រៃលក្ខដោយអាស្រមឈ្មោះអាស្រមនឹងអញ្ចឹងណែត្រៃលក្ខហ្នឹងស្អីគឺលក្ខ3នឹងឯងលក្ខណៈអនិច្ចំទុក្ខំអនត្តាហ្នឹងណែណែដូច្នេះអ្នកមានធម៌មិនមែនមាននៅពេលណាមួយទេញាតិខ្ញុំក៏បែកជ្រាបអញ្ចឹងណាធัวព្រោះធัวកើតរាល់ថ្ងៃអត់មានពេលណាខណៈណាមិនជាការប្រព្រឹត្តទៅនៃធัวទេឥឡូវនិយាយឲ្យញាតិខ្ញុំឃើញធัวធัวនៅតាណាចង់ទៅរោធัวឯណាណែពេលញាតិខ្ញុំមើលមកថ្មអញ្ចឹងឃើញណាឃើញណាឃើញណាឃើញថ្មណាស្អីឃើញចាក់ខោអីចក្ខុវិញ្ញាណចក្ខុវិញ្ញាណជាធោឬក៏ជាសបុគ្គលជាធោជាអភិធម្មឃើញទេជាបរមត្តធោជាចិត្តបរមត្តជាធោណែមិនមែនធោនឹងកើតតែពេលណាទេបើធោនឹងអត់កើតគឺយើងអត់មាននៅក្នុងលោកនេះទេគ្រាន់តែធោទាំងអស់នឹងឈប់កើតគឺអត់មានវត្តមានយើងនៅក្នុងលោកនេះទេការកើតឡើងគឺការកើតឡើងនៃធោការរលត់ទៅក៏ការរលត់ទៅនៃធោយើងអត់ទេនៅក្នុងបរមត្តធម៌រូបវេទនាសញ្ញាសង្ខារវិញ្ញាណជាបរមត្តធម៌ដោយឧបាទានខណ្ឌចាប់យកនៅខណ្ឌទាំង5នោះថាជាខ្ញុំណែខ្ញុំឈ្មោះអីណែនៅអាស្រមនឹងផ្លែស្កលបាសិកាលឹមចន្ទរីនឹងច្បាស់ជាងគេណែកន្លែងណាលឹមចន្ទរីចង្អុលឲ្យថ្មមើលមើលចង្អុលមើលត្រូវដែរចង្អុលត្រូវដែរចង្អុលកន្លែងនេះប៉ះចំមោះឥឡូវហ្នឹងណែចង្អុលត្រង់នេះប៉ះដៃត្រង់នោះប៉ះជើងអញ្ចឹងឈ្មោះថាលឹមចន្ទរីនៅត្រង់ជើងឬនៅត្រង់ចំមោះឬថាទេរកអត់ឃើញណែតែសន្មតប៉ុណ្ណោះទេតែធាតុពិតមានអីមានរូបមានវេទនាមានសញ្ញាមានសង្ខារមានវិញ្ញាណទៅរូបហ្នឹងចេះកង្កល់ចេះដើរទៅហ្នឹងណែឥឡូវយើងទៅរកពេលណាណែធัวហ្នឹងឥឡូវស្មាពង្រៀនឲ្យរកធัวណាពង្រៀនឲ្យរត់ធัวម៉ែនិយាយលឺសំឡេងណាសំឡេងចេញទៅលឺណាសំឡេងដែលចេញជាសត្វរូបនៅក្នុងរូបបរមត្ត
ណាក្នុងកម្ពីអភិធម្មគឺរូបបរមត្តមិនជាធម៌ទេឬជាធម៌ឆ្វេចឆ្វាយរាល់ថ្ងៃហ្នឹងណាជាការកើតឡើងនៃធម៌ដែលសត្វតរូបនេះផ្សាយចេញទៅបានព្រោះមានអាកាសជាបច្ច័យមានចិត្តជាសមុដ្ឋានណាមិនមែនសំឡេងនឹងចេញទៅដោយសារអាត្មាទេដោយសារចិត្តជាសមុដ្ឋានចិត្តតច្ចរូបហ្នឹងសំឡេងហ្នឹងគេហៅថាចិត្តតច្ចរូបរូបដែលកើតពីចិត្តជាសមុដ្ឋានធម៌ឬក៏មេធម៌ណែជារូបធម៌ញ៉ែម៉ៃទៅរកធម៌ឯដែរឥឡូវហ្នឹងណែឥឡូវអាត្មាបង្រៀនឲ្យឃើញណាណែឃើញធម៌ហើយឃើញអញតែឃើញអញមិនធម៌ឯងហើយអញអ្នកបានធម៌ហ្នឹងក៏មិនធម៌ដែរណែដូចជាឈ្មោះថាបានព្រះនិព្វានបានជាព្រះអរហន្តជាការសន្និមត់ទៅលើខណៈចិត្តមួយដួងប៉ុណ្ណោះគឺអរហត្តមគ្គចិត្តហើយក៏សន្និមត់បុគ្គលនោះថាជាព្រះអរហត្តមគ្គបុគ្គលព្រះអរហត្តផលបុគ្គលដែលយើងចែកនៅក្នុងសង្ឃគុណនោះមិនមានបញ្ញត្តិព្រះអរហន្តណាក្រៅអំពីខណៈចិត្តមួយខណៈឬពីរខណៈក្រៅអំពីមគ្គចិត្តកើតហ្នឹងទេកំណត់ចិត្តហ្នឹងណាដែលចិត្តនោះឃើញព្រះនិព្វានជាអារម្មណ៍ហើយលះកិលេសជាសមុច្ឆេទហើយចិត្តនោះឯងសន្និមត់ចិត្តហ្នឹងឯងថាជាព្រះអរហន្តហ្នឹងប៉ុន្តែតាមពិតគឺមានតែចិត្តតែប៉ុណ្ណោះព្រោះកម្ពីអភិធម្មវាមាន6ជាបរមត្ថសុទ្ធមានតែ1ជាបុគ្គលបញ្ញត្តិណែតែយើងទៅរកធ្វើអីទៀតណែហើយសម្ដែងនេះមិនមែនហាម5ញាតិយកទេណាបើធួស្រួលរោម្លឹងម្លឹងណែចាំបាច់មានវិធីធ្វើអីយ៉ាងណានេះទៅតាមអធិស្ឫយញាតិយើងក៏បែរជ្រាបថាទៅតាមអធិស្ឫយបុគ្គលខ្លះចូលចិត្តស្ងប់ស្ងាត់ធ្វើសមាធិអាហ្នឹងក៏អញ្ចឹងទៅចោលបុគ្គលខ្លះចូលចិត្តស្ដាប់ព្រះធម៌ចម្រើនបញ្ញាតាមដានសង្ខារធម៌អានេះយើងឲ្យឃើញតាមអធិស្ឫយអញ្ចឹងទៅកុំចាំបាច់ថាមនុស្សគ្រប់គ្នាត្រូវធ្វើដូចអាចអាហ្នឹងឯងជាការយល់ខ្ទាស់ទៅនឹងព្រះធម៌របស់ព្រះដ៏មានព្រះភាពនឹងមានភិក្ខុមួយអង្គដែលជាសិស្សរបស់ព្រះសិរីបុត្រញាណបួសមកវស្សាព្រះសិរីបុត្រឲ្យធ្វើកម្មដ្ឋានអសប្បកម្មដ្ឋានចម្រើនអត់បានសម្រេចអីសោះអោភៀងពលឺអីមិនបានសោះអធិស្ឫយលោកវាមិនចូលចិត្តទេចេះបខំឲ្យលោកធ្វើនឹងអីដល់តែអញ្ចឹងនាំទៅជួបព្រះសម្មាសម្ពុទ្ធចំសឹកអត់សោះបានប្រគល់ឲ្យព្រះអង្គទៅបានឆែកឡើងព្រះអង្គពេលព្រឹកនាំដើរក្នុងវត្តចេតពុនក្នុងស្រះហ្នឹងអ្នកមានស្រះល្អផ្កាឈូកល្អល្អព្រះអង្គនិមិត្តឲ្យឃើញផ្កាឈូកធំមួយតែឯងណែអញ្ចឹងទៅវិខខ្ញុំក៏លេខឃើញពេញចិត្តមកណែព្រោះលោកវាធ្លាប់អាចចូលចិត្តស្អាតធ្លាប់កើតជាកូនជាងមាសមកណាហើយមកពិចារណាអាសពរឿងសាកសពអីវាខ្ពើមនោះវាមិនចូលចិត្តអីដល់តែឃើញផ្កាឈូកហ្នឹងល្អចូលចិត្តព្រះអង្គសួរថាម៉េចពីខោណែឯងចូលចិត្តឬថាបើខ្ញុំព្រះអង្គចូលចិត្តណាបើចូលចិត្តនៅហ្នឹងឯងនៅមើលអស់ចិត្តទៅព្រះអង្គឲ្យមើលប៉ុណ្ណឹងព្រះអង្គទៅកន្លែងព្រះអង្គក៏បានរំសាយរឹតឲ្យផ្កាឈូកហ្នឹងសពូនម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចរហូតដល់បាក់កជ្រុះទៅក្នុងទឹកទៅលោកភ្ញាក់ខ្លួនហ្មងអីផ្កាឈូកនេះណោះណាល្អសោះមិនឥឡូវទៅជាប្រែប្រួលអញ្ចឹងហើយអត្ថភាពរបស់អញក៏មិនខុសគ្នាដែរអញ្ចឹងបានបន្តឋានល្អលែងជាប់ជំពាក់នឹងរូបរាងកាយនឹងទៅមានបិតិនឹងតាមមកជាជ្រាបសពសារពាងកាយរបស់លោកភ្លៀងនឹងឯងព្រះអង្គផ្សាយពលឺរស្មីមកសម្ដែងពធក៏សម្រេចទៅជាព្រះអរហន្តទៅណែ
គឺយើងអត់អាចចាត់ចែងមនុស្សគ្រប់គ្នាឲ្យធ្វើតែវិធីណាមួយទេណាញាតិញោមណាយើងសិក្សាពធឬក៏មានទូនាទីដឹកនាំអ្នកដទៃឲ្យយ៉ាងណាកុំមានគំនិតថាអ្នកឯងត្រូវតែធ្វើតាមអញកុំមានគំនិតអញ្ចឹងឲ្យសោះណាកុំមានគំនិតថាអ្នកឯងត្រូវតែគោរពតាមវិធីរបស់អញណាបើយើងគិតរឿងសមថភាវនាជាដើមវាមានដល់ទៅ40ឯណោះមិនក៏យើងទៅភ្លុកភ្លឹកភ្ញាក់ផ្អើលអីទៅនឹងចង្ហើមចេញចូលមួយកម្មដ្ឋានមាន40មានកសិណ10អាសប10អនុសតិ10បូកចូលនៅធាតុបវត្តឋានព្រំវិហារមកសន្ធឹកទៀតនោះច្រើនណាស់ណានៅក្នុងនោះសំបីពុទ្ធានុសតិក៏ជាអារម្មណ៍នៃប្រកម្មដ្ឋានវាមិនមែនមានតែការតាមដានខ្យល់ទាំងហើមចេញចូលមួយទេយើងកុំប្រកាន់ខ្លាំងពេកហើយអ្នកសំដែងធម៌ហ្នឹងក៏កុំហាមប្រាមគេអីគេធ្វើក៏ធ្វើទៅតាមអធិស្ឋានក៏ប៉ុន្តែគ្រាន់ថាកុំឲ្យថាអ្នកទាំងអស់គ្នាត្រូវតែធ្វើតាមឯងតាមអញនេះឯងគឺជាការខុសទាស់ទៅនឹងអធិស្ឋានរបស់សត្វលោកព្រោះមនុស្សវាមានវិតកចរិតវាមានសទ្ធាចរិតវាមានមោហចរិតវាមានញាណចរិតអីយ៉ាងតែវាខុសគ្នាអញ្ចឹងណាដូច្នេះគ្រប់គ្នាចូលមកក្នុងសាសនានេះក៏បីសិក្សាឲ្យបានអស់ញាតិយើងទាំងសមាធិកម្មដ្ឋានក៏យើងត្រូវសិក្សាទាំងសតិប្បដ្ឋានបដិបត្តិក៏យើងត្រូវសិក្សាហើយយើងមើលទំនោររបស់យើងទៅតែយើងគួរចាប់យកខាងណាណាហេខ្ញុំនេះចិត្តល្វើល្វេកាន់ខាងកម្មដ្ឋានអង្គុយសមាធិអញក៏ល្អដែរមិនជាតាថោះតោះអីទេឲ្យតែបានសិក្សាឲ្យបានល្អហើយមិនតាន់បានសិក្សាផងម្ដងអង្គុយវត្តហ្មងតែនឹងឯងជាការគ្រោះថ្នាក់អញ្ចឹងព្រះសម្មាសម្ពុទ្ធត្រាស់ឲ្យពីណាឥឡូវហ្នឹងសម្ដែងធម៌ត្រាស់ឲ្យពីណាបើយើងចង់រស់ធម៌ដែរណាព្រះយើងមកដល់ចង់ធ្វើពុទ្ធដែរណាពធោរបស់ពុទ្ធអញស្ដាប់អីអញធ្វើឲ្យត្រាស់ដឹងខ្លួនឯងដែរអាហ្នឹងមិនសាវៈព្រះអង្គទេណាហើយសម្ដែងនេះជាការលាតតលាយទូទៅឲ្យពុទ្ធបរិស័ទបានប្រយោជន៍ណាកសែតខ្សែអត់នេះក៏បានស្ដាប់ទៅពុទ្ធបរិស័ទលើច្រើនទៀតក៏មិនមែនសម្ដែងសម្រាប់តែពុទ្ធបរិស័ទនៅទីនេះអីណាប៉ុន្តែផ្នែកផ្សាយមិនបានលើមកដល់នេះទេណាផ្សាយនៅប៉ុកពោធិ៍សាត់នោះពីប៉ុកហើយនៅប៉ុកនៅខេត្តកំពង់ធំនោះណាប៉ុន្តែបងនេះអត់លើណាដល់នេះជាការដែលយើងត្រូវតែសម្របសម្រួលសំបីនៅក្នុងពេលរៀនសាលាទូទៅគេមើលដំមនុស្សមិនមែនមនុស្សគ្រប់គ្នាកើតមកត្រូវតែរៀនលេងភ្លេងទាំងអស់គ្នាអត់ទេហើយក៏មិនមែនមនុស្សគ្រប់គ្នាកើតមកត្រូវតែរៀនបើកឡានទាំងអស់គ្នាក៏អត់ដែរមនុស្សវាមានដំផ្សេងគ្នាអញ្ចឹងចំណែកវាជាក្នុងលោកគេមានផ្សេងផ្សេងអាចចិញ្ចឹមជីវិតរស់ដូចគ្នានៅក្នុងព្រះពុទ្ធសាសនាក៏ដូចគ្នាដែរណាមិនមែនមានតែវិធីណាមួយទេបើសិនបើយើងយល់ថាការប្រតិបត្តិឲ្យបានសម្រេចមគ្គផលទល់តែទៅនៅវត្តហើយអង្គុយធ្វើសមាធិអញ្ចឹងមានន័យថាយើងយល់សាសនានឹងបានតិចណាស់សួរថា7កោតនៅក្នុងសាវត្ថីហើយក្នុងចំណោមនោះ5កោតបានជាអរិយបុគ្គលទាំងអស់គ្នាសុទ្ធតែទៅធ្វើសមាធិឬអត់ទេញាតិញោមឯងព្រះអង្គសម្ដែងធួមួយគៀថាខ្លះសម្រេច84,000អីចឹងទៅអង្គុយស្ដាប់ពធនឹងមានអង្គុយធ្វើសមាធិណាយើងយល់កន្លែងនឹងឲ្យច្បាស់ទើបយើងយល់តម្លៃព្រះសាសនានេះបានច្បាស់កុំឲ្យសាសនាដទៃគេវាយតម្លៃយើងថាអ្នកកាន់ពុទ្ធសាសនាសិក្សាសម្រាប់ធ្វើបានដល់អ្នកអស់ការងារទៅតែចាស់ចាស់អស់ការងារអញ្ចឹងក្មេងៗឡើងចូលចិត្តស្ដាប់ពធព្រោះពធនឹងវាបានតែចាក់ទៅអង្គុយនៅវត្តឯណោះតម្លៃពុទ្ធសាសនាត្រូវចុះអន់ថយដោយថាទឹកធ្លាក់របស់យើងនឹងមាននុកម្នាក់កំពុងរៀបការញញឹមសម្រាប់ជាព្រះអរិយបុគ្គលពេលរៀបការ
មានបានមកស្លៀកសតែណាកំពុងស្លៀកអលង្ការកូនកំឡោះហឺហាទៅអីហ្នឹងណាទោះមកសំដែងព្រះអង្គមុនទៅគេទួលផាត់ឲ្យនាងកូនកំមនោះគេចាត់ចែងអាហារស្អីស្អីម្រាមដៃគេក៏ទន់រវន់ឲ្យសម្រស់គេស្អាតទៅឯងស្រឡាញ់គេស្រឡាញ់ស្រឡាញ់ស្រឡាញ់ហ្នឹងអាចចាប់ឥឡូវកូនកំឡោះហ្នឹងមិនដឹងថាព្រះនៅនឹងដែរស្រឡាញ់ពេកទៅចង់ចាប់មុខព្រះហ្នឹងឯងណាអាចចាប់ឥឡូវអាចចាប់ឥឡូវរៀបយកដៃទៅម្ល៉េះគេទៅឯងបានព្រះអង្គជ្រាបចិត្តជ្រាបអាជាស្រីព្រះអង្គកំបានអត់ឲ្យឃើញអត់ឲ្យឃើញកូនស្រីបាត់ទៅបាត់បានបែរមកមើលព្រះអង្គព្រះអង្គសម្ដែងមកគាថាណដ្ឋរិយកៈសមោអគិជាដើមនេះភ្លើងអវ័យស្មើដោយភ្លើងរិយកៈមិនបែកមិនមានតែប៉ុណ្ណឹងជាដើមពិចារណាឃើញទុំនៃរិយកៈដែលកើតឡើងព្រោះសេចក្តីត្រេះរិះណាយឃើញធួរនៃការពីបច្ច័យសម្រាប់ជាបានជាព្រះអរិយបុគ្គលអ្នកសោតាបានហើយបានសំដីក្រោយណែមានតោះអីមានអីលោកស្រួលទៅណែមិនទៅជាប់ចំពាក់អីពេកណែយើងឃើញទលំទលាអញ្ចឹងធម៌បដិបត្តិក្នុងជីវិតប្រចាំថ្ងៃណែនាងកាលីសម្រាប់ជាព្រះអរិយបុគ្គលពេលប្រសូតបុត្រញាណយោណែមានមកប្រឹងដកដើមដែរណែកំពុងតែប្រឹងប្រសូតបុត្រប្រសូតបុត្រដំណើរគ្នានឹងប្រសូតបុត្រសម្រាប់ជាព្រះរហូតជាអរិយបុគ្គលដោយការនោះព្រះអង្គទៅតែត្រាស់ដឹងសម្ដែងធននៅព្រៃអសិបតនៈមេកតេយវ័នហើយហេមកយៈគេសន្ទនាជាមួយមិត្តភក្តិគេនៅលើតបូលនោះដែលគេទៅជួបគ្នាឯងបាត់តនាមួយថ្ងៃនេះយើងបានតំណឹងល្អណាស់ម្នាក់ទៀតក៏គេថាខ្ញុំក៏បានតំណឹងល្អដែរផ្ការីករុះស្គោះស្គេក្នុងព្រៃហែមកពីល្អណាស់មិត្តអើយខ្ញុំមករស់នៅឯងហ្នឹងទៅដើរលេងណាថ្ងៃហ្នឹងផ្ការីកល្អណាស់អីខ្ញុំបានតំណឹងល្អជាងណែឯងនិយាយតំណឹងអីយើងបានទៅស្ដាប់ព្រះសម្មាសម្ពុទ្ធសំដែងពធជាបឋមអទេសនានៅព្រៃអិសិបតនៈមេកតេយវ័នណាស់ល្អណាស់ណែឯងស្ដាប់ទៅខ្ញុំសំដែងឲ្យស្ដាប់ពុតសំដែងបន្តសម្ដែងចំលើតបូលផ្ទះនាងនឹងនាងកំពុងតែប្រឹងប្រសូតបុត្រនឹងឯងកំពុងតែឈឺកខ្លាំងណាស់ស្រាប់តែឮសម្លេងអញ្ចឹងនឹកថាអីសម្លេងនេះមកពីខាងមិនមែនទេមកពីក្រោមក៏មិនមែនដែរសម្លេងឮមកពីលើពិតជាសម្លេងអមនុស្សហ่ะផ្ទៀងតិចស្ដាប់ពធញ៉ឹងញ៉ឹងស្ដាប់ភ្លេចអាឈឺពោះទៅណែក្រោយតែចប់ពធប្រសូតបុត្រភ្លាមសម្រាប់ជារិយបុគ្គលភ្លាមពិចារណាខ្សែប្រធោដោយវិបស្សនាណែអានឹងឲ្យយើងឃើញថាប្រធោនឹងមានប្រយោជន៍ណាស់ដល់សត្វលោកញាណិយងព្រះអង្គទៅសម្ដែងប្រធោកម្ពីអភិធម្ម7កម្ពីនៅឋានដល់តាវតិត3ខែទេវតារាប់សិបកោដ្ឋបានសម្រេចជាអរិយបុគ្គលអង្គុយស្ដាប់ធោហ្នឹងមិនមែនអង្គុយធ្វើអីទេយើងឲ្យឃើញការសម្ដែងពធនោះថាជាអលង្ការដ៏ប្រសើរណាស់សម្រាប់ចង្អុលបង្ហាញផ្លូវយើងណែយើងក៏ទទួលព្រមហើយដោយគេស្មូតអរតនីព្រំអីព្រះវិន័យជារៀងធំព្រះសូត្រជាខ្សែរុំអភិធម្មជាស្បែកដាស់អរិយសច្ចជាអន្លងព្រះសម្មាសម្ពុទ្ធជាអ្នកទូងនៅព្រះសទ្ធំដាស់សត្វលោកដែលកំពុងតែលងលក់នៅក្នុងមុខគឺអវិជ្ជាណែព្រះអង្គជាអ្នកភ្ញាក់មុនគេទៅជាចម្បងគេក្នុងលោកនេះហើយព្រះអង្គទូងនៅព្រះសទ្ធំហើយយើងគ្រាន់តែបានសិក្សាពុទ្ធប្រវត្តិតិចទៅក៏ឃើញថាទៅគុណធម៌នៃពុទ្ធសាសនានេះវាចាំបាច់ដល់ទៅធ្វើយ៉ាងម៉េចណាទៅប្រោះមុនដំបូងមិនប្រោះបញ្ញវគិបញ្ញវគិស្ដាប់មុនដំបូងមិនធម្មចក្ខប្រវត្តិណាសោះណាព្រះអង្គសម្ដែងគ្រាន់តែចប់ញាណគឺចក្ខុក៏កើតឡើងដល់ព្រះអញ្ញាកោណញ្ញៈដែលអញ្ញាកោណញ្ញៈមិនធ្លាប់ស្គាល់ថា
ការបដិបត្តិក្នុងសាសនានេះយ៉ាងណាទេក៏ប៉ុន្តែបានស្ដាប់នៅអរិយសច្ចធម៌មេត្តាទុក្ខសមុទ័យទុក្ខនិរោធនិងមគ្គចាប់ប៉ុណ្ណឹងក៏អញ្ញាកោដញ្ញៈក៏បានភ្លឺច្បាស់មានធម្មចក្ខុឃើញនេះប្រយោជន៍ច្រើនណាស់ហើយសម្ដែងមកនេះថាទេបើលោកសម្ដែងអញ្ចឹងមានតែហាមគេថាកុំឲ្យគេអង្គុយធ្វើសមាធិអត់ហាមទេប៉ុន្តែសុំកុំឲ្យមានគំនិតថាគ្រប់គ្នាទល់តែធ្វើអញ្ចឹងបានឈ្មោះថាប្រតិបត្តិធម៌នោះណែធ្វើចុះវិធីមានវិបស្សនាមានសមាធិគ្រាន់តែថាយើងមានដំខាងណាយើងចូលចិត្តខាងណាធ្វើខាងហ្នឹងទៅកុំទាស់គ្នាបើហ្នឹងទៅជាប់ហើយណែគ្រប់គ្នាចង់បានសេចក្តីសុខសរុបមកគឺយើងបានចង់បានសុខទាំងអស់គ្នាមិនអញ្ចឹងកសាងកន្លែងហ្នឹងក្រៃចង់បានសុខដែរណាចង់បានសុខទេណែហើយយើងមើលការដែលយើងធ្វើទៅតែយើងធ្វើហ្នឹងដើរទៅរកសេចក្តីសុខដែរឬទេណែហ្នឹងគឺសេចក្តីសុខវាផ្ដើមតាំងពីយើងមានចិត្តទូលាយទាំងអស់គ្នាហ្នឹងឯងណែយើងគ្រាន់តែគិតថាអើអ្នកគ្រប់គ្នាគេសិតតែចង់បានសុខណោះដូច្នេះយើងមិនចាំបាច់បន្ថែមទុកឲ្យអ្នកណាទេញញឹមអីយើងមើលគ្រប់គ្នាដែលយើងទៅថ្វាយបង្គំព្រះអ្នកទាំងអស់គ្នារហូតដល់ទៅទៅរកលោកស្រោចទឹកអីជាដើមសិតតែមនុស្សភ័យខ្លាចហើយចង់បានសេចក្តីសុខណាធ្វើអ្វីក៏ដោយអំណាចរាគៈដោយការជាប់ជំពាក់នឹងធ្វើឲ្យសត្វលោកដូចជាត្រូវគ្រួចហើយស្ទុបទៅកាន់ទឹកផ្សេងៗអញ្ចឹងណែហើយតោះតែយើងបានពិចារណានៃព្រះធម៌បានត្រឹមត្រូវយើងមានចិត្តទូលាយហ្នឹងយើងមានចិត្តទូលាយហ្នឹងអំបាញ់មិញថ្មនិយាយអំពីការសម្លឹងមើលមនុស្សល្អខាងដើមអំបាញ់មិញនោះខាងចុងនេះចង់និយាយសម្លឹងមើលមនុស្សអាក្រក់ម្ដងមិនមែនហាមមិនឲ្យយើងសម្លឹងមើលទេណែដៃតែម្ដងទេណាហើយសន្តិសុខឲ្យលោកជួយទៅថ្មប្រហែលជាអត់បានចូលសន្តិសុខឯងណែសុំច្បាប់សម្រាប់ព្រោះម៉ោង3កន្លះត្រូវក្រោកឡើងឲ្យតាន់ទៅសម្ដែងនៅកំពង់ចាមពេលព្រឹកណែពីកន្លែងណែពីពេលព្រឹកផងសៀលផងហើយត្រូវវិលទៅវិញទៅយកណែចាំសំវាកងថ្ងៃនេះណាណែសម្ដែងឲ្យហើយណែហើយទៅកន្លែងនោះក៏សម្រាប់បានតែ2ថ្ងៃត្រូវរៀបចំដំណើរទៅស្រុកព្រះទៅឌីណែយើងឈប់ទទួលពាក្យទេសនាតាំងពីថ្ងៃហ្នឹងហើយណែទៀតទេសងគេហើយឈប់ទទួលណែសម្លឹងមើលមនុស្សអាក្រក់យើងសម្លឹងមើលដើម្បីប្រយោជន៍អីព្រះសម្មាសម្ពុទ្ធក៏សម្លឹងមើលព្រះអរហន្តក៏សម្លឹងមើលរហូតដល់តែព្រះអរហន្តខ្លះលោកមានហសិតុបាទចិត្តឃើញប្រែតឃើញទៅរកទ្រងទុកលោកញញឹមញញឹមញញឹមក្នុងដានចិត្តរបស់លោកញញឹមមិនមែនបញ្ជោះបសោទេញញឹមនឹងដោយឃើញថាអាត្មាអញនឹងលែងបានមកទទួលទុកអញ្ចឹងទៀតហើយណាឃើញប្រែតឃើញនរករងទុកអញ្ចឹងលោកញញឹមនឹងដោយឃើញថាខ្លួនលោកលែងបានទទួលរងទុកអញ្ចឹងទៀតហើយណាណាដូចយើងបានរួចពីគុកអញ្ចឹងយើងមិនសប្បាយក្នុងការជាប់គុកទេហើយយើងទៅឃើញគុកយើងញញឹមយើងដោយឃើញថាយើងរួចពីគុកអាសភាពអញ្ចឹងឯងណាយើងមើលអ្នកអាក្រក់ទៅអញ្ចឹងដែរញាតិយើងណាជំហានទី1ដែលយើងមើលគេអាក្រក់ហើយបើដឹងថាគេធ្វើអាក្រក់ត្រូវតាំងចិត្តថាយើងមិនធ្វើអាក្រក់ដោយគេណាអានឹងជំហានទី1បាត់ពិចារណាងាយទេណាប៉ុន្តែបើយើងមិនចេះធ្វើទុកក្នុងចិត្តយើងនៅតែខឹងយើងនៅតែក្រោតមើលចោះមិនហាមទេរឿងអាក្រក់របស់គេតែគ្រាន់តែហាម5ចិត្តរបស់យើងថាយើងមិនធ្វើដោយគេណាអានឹងមើលចោះល្អហើយមើលហ្នឹងត្រូវខ្លាចអំពើបាបហ្នឹង
ថាមិនដែលខ្លួនឯងឲ្យធ្លាក់ចូលទៅដោយគេតែប៉ុណ្្នឹងទេអត់មានមើលដើម្បីចាប់ទោសអូនតំណើធ្វើបាបបង្កាច់គ្នាដោយប្រការណាមួយទេណាហ្នឹងអាហ្នឹងម្យ៉ាងម្យ៉ាងទៀតមានចិត្តអាណិតចំពោះអ្នកនោះដោយឃើញថាអ្នកនោះកំពុងតែមានតំណើទៅរកសេចក្តីទុក្ខអាហ្នឹងបើយើងឃើញគេខុសគឺយើងតាមខ្លួនតែយើងត្រូវហើយអីចាំបើឃើញគេខុសយើងខឹងអត់ណាតែហ្នឹងវាអត់មានលើសគ្នាទេណាគេខុសយើងខឹងពីអ្នកដឹងណាប្រាប់ដល់ជាងណាវាតបង4ហ្នឹងឯងបើយើងដឹងតែគេខុសគឺយើងត្រូវតែហាម5ចិត្តយើងកុំឲ្យខឹងណាហ្នឹងចឹងណានឹងមើលគេមើលចុះប៉ុនមើលដើម្បីអញ្ចឹងហ្នឹងមើលហើយកើតសេចក្តីអាណិតទៅទៀតណាអីធัวព្រះសម្មាសម្ពុទ្ធសម្ដែងឬកោណាគាត់ទទួលអត់បានគួរឲ្យអាណិតណាណាព្រោះប្រដៅជីវិតរបស់គាត់នឹងជួបសេចក្តីទុក្ខហើយបើយើងដឹងថាគាត់នឹងទៅជួបទុក្ខហើយយើងទៅបន្ថែមទុក្ខអីឲ្យគាត់ទៀតយើងទៅខឹងគាត់យើងទៅបៀតបៀនគាត់មានន័យថាយើងបន្ថែមទុក្ខឲ្យគាត់ទៀតណាហើយយើងក៏ដណ្ដើមរំលែកទុក្ខពីគាត់មកដែរអញ្ចឹងណារឿងខឹងក្រោតនឹងអ្នកដតីនេះវាអត់មានបានអីទេដូចប្រែតមួយនោះចុងនេះតែប្រែតមួយនោះគាត់ពីមុនជាមនុស្សញ៉ឹងជាមនុស្សអីគាត់ដើរទៅមុខអញ្ចឹងគាត់លេងកូនមួយបាច់ទៅអញ្ចឹងហើយមានបរិសម្នាក់មានកូនមួយកូននឹងយំទៀមទៅយំហើយទុកនោះសុំបងឯងសុំអំពើបន្តិចមកឲ្យក្មេងខឹងមកដើរទៅខឹងសុំញយញយក៏ហើយឲ្យទៅកាច់មួយសាច់បោះឲ្យបោះទៅក្រោយទៅទៀតមិនបោះចំមុខឲ្យទេបោះទៅក្រោយទៅទៀតនឹងងាប់ទៅកាត់ប្រែតនេះកាត់ប្រែតនឹងមានចំការអំពើប៉ុន្តែចូលទៅដល់ចំការអំពើនឹងអាស្លឹកអំពើនឹងកាត់គាត់ដាច់ទី3កណាត់អត់ចូលបានទេអីរឡំឡងហើយហើយស្រីឃ្លានណាថ្ងៃក្រោយជួបព្រះមហាមោគលានម្លែងឲ្យព្រះមហាមោគលានឃើញរៀបរាប់ប្រាប់ថាអីសួរខ្ញុំកណាមានអំពើមួយចំការហ្នឹងអីសាច់សិតតទឹកអែមណាដូចអំពើទឹកអញ្ចឹងអីចូលទៅបរិភពអត់បានព្រោះហេតុអ្វីហើយបានព្រះមហាមោគលានសួររឿងបព្វកម្មអញ្ចឹងមកអូអ្នកឯងបោះអំពើឲ្យគេថយក្រោយអញ្ចឹងចូលទៅកាច់បើកម្ដៅទៅមុខថយក្រោយហើយណាស់ដើរថយក្រោយណាស់ដើរថយក្រោយស្ទាបទៀតយ៉ាអំពើដូចឆ្លោតតែអាហ្នឹងមើលការខឹងរបស់គាត់ហ្នឹងបានមកគាត់វិញអញ្ចឹងណាឲ្យទាំងខឹងឲ្យនោះវាជាទៀនសេកប៉ុន្តែការខឹងនោះវាអត់មានបាត់ទៅណាទេធ្វើឲ្យគាត់លំបាកស្ទាបមកអញ្ចឹងហើយដល់តែកាច់បានអត់ព្រមបរិភពខ្លួនឯងណាជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធផ្ញើទៅប្រកេតព្រះអង្គឯណោះនឹងអំពើនឹងបានដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គចៃវិខសំឆានទៅគាត់នឹងក៏ប្រែក្លាយពីអត្ថភាពប្រែទៅជាទេវតាទៅនឹងអំពើនឹងក៏ចូលទៅកាច់ប្រមាណក៏បានដែរមកពីពេលប្រកេតព្រះមហាមុគលានមានប្រកេតថយក្រោយណាណាប្រកេតខាងមុខដល់អាបុណ្យប្រកេតខាងមុខនឹងឲ្យអាបាបមុននោះវាកាត់បាត់ទៅបុណ្យនឹងវាឲ្យផលចូលទៅបេះតាមសេរីបានឃើញទេវាអត់មានបាត់បង់ទៅណាទេណានឹងជេរគេអីគេនឹងណាមានរឿងរ៉ាវបន្តិចទៅទៀតអកោសកៈព្រាមមិនជេរព្រះអង្គណាជេរ500គាថាញាតិញោមហើយមកគាថា32ម៉ាត់ហើយ500គាថាប្រមាណម៉ាត់ជេរព្រះអង្គជេរដល់អង្គុយទៅហោះណាព្រះអង្គអង្គុយឲ្យជេរហើយហើយដល់ទៅឆ្អែតមែនទែនព្រះអង្គសួរថាម៉េចណាសម្រាប់ណាជេរដល់សម្រាប់អញ្ចឹងអើបើសម្រាប់ក៏ថាគាត់សួរម្ដង
ព្រាមបើមានអ្នកណាទៅលេងផ្ទះព្រាមឯងព្រាមឯងដែលយកផ្លែឈើឬក៏ចំណីអីជូនភ្ញៀវដែរថៃថៃថៃប្លុកទៅនិយាយស្រួលដែរណែថៃប្លុកអាចបើភ្ញៀវគេថាខ្ញុំឆ្អែតហើយអត់ពិសាទេហើយព្រាមឯងគិតថាម៉េចថាបើគេមិនពិសាញ៉ាំខ្ញុំទុកវិញហ្នឹងឯងហ្នឹងណាព្រាមឯងជេរតថាគាត់តែមេត្តាបិតាដែលមានចិត្តទូលាយចំពោះបុត្រធីតាការបើបានរបស់ណាដែលល្អហើយតែងតែនឹកឃើញដល់កូនណានឹកឃើញដល់កូនណាត្រកសម្បត្តិនំចំណីអីអីទៅផ្សារហ្នឹងណាទៅផ្សារទៅអីទិញអីអីនឹកដល់កូនណាគិតថារបស់ហ្នឹងល្អកូនឯងចូលចិត្តណាអញ្ចឹងមែនទេញាតិខ្ញុំដើរទៅផ្សារនឹកឃើញកូនតូចទេណាបានអីមកលេបរួចទេនឹកឃើញកូនអាហ្នឹងសម្បត្តិត្រឹមនំចំណីគ្រឿងប្រដាប់លេងកតុកតាហេតុកតាកូឡានអីហ្នឹងនឹកដល់កូនណាទឹកកូនឯងសប្បាយឲ្យវាបានសេចក្តីសុខណាហើយជាងនោះទៅទៀតរកលុយរកកាក់ធ្វើស្រែចម្ការដូចក្នុងពាក្យពេចន៍ម៉ែឪរបស់លោកគ្រូនោះគាត់ថាបើត្រឹមតែមាត់ពីរក្រពះពីររបស់ឪពុកម្ដាយទេនោះឪពុកម្ដាយក៏មិននឿយហត់លំបាកយ៉ាងនេះឡើយណាប៉ុន្តែគឺដើម្បីកូនគ្រប់គ្នាទៅបានជាការងារកាន់តែធ្វើឡើងណាដែលនិយាយយ៉ាងនេះមិនមែនសម្ដែងគុណហើយប្រាថ្នានៅការតបគុណអ្វីពីកូនឡើយពោលគឺចង់ឲ្យតែកូនជាមនុស្សល្អគិតល្អនិយាយល្អតែប៉ុណ្ណោះអានទៅក្នុងសៀវភៅហ្នឹងមិនអញ្ចឹងណានិយាយមកស្បអានណាណាអីរបស់ទាំងអស់ហ្នឹងមេត្តាបិតារហូតដល់ទៅភ្លេចខ្លួនមិនបានធ្វើបន់ដោយខ្លួនឯងនឹកឃើញកូនអញ្ចឹងរកត្រង់សម្បត្តិចុះឥឡូវយើងមកបានធ្វើប្រទេសនៅរបស់ល្អដែលយើងនឹកថាអីបើសិនបើអាត្មាអញបានស្ដាប់ពធតាំងពីក្មេងមកម្ល៉េះសុំចេះដឹងបណ្ណាទេណោះណាអានឹងយើងនឹកឃើញអញ្ចឹងគំនិតត្រឹមតែស្ដាយញាតិញោមណានឹកប៉ុណ្ណឹងមកក៏យើងបែរទៅរកកូនចៅរបស់យើងណាមិនមែនថាឲ្យតែក្មេងសុទ្ធតែមិនចូលចិត្តធូរទេបើយើងនិយាយអញ្ចឹងវាផ្ទុះទៅនឹងពធរបស់ព្រះសម្មាសម្ពុទ្ធហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថានៅលើឧបនិស្ស័យណាបញ្ញាគឺមិនមែនចាស់មិនមែនក្មេងទេណាញាតិញោមចាស់ណាមើលបញ្ញាក្នុងការសិក្សាព្រះធម៌ណាមិនមែនអាយុ20ឆ្នាំបញ្ញាខ្សោយអីដល់តែបានអាយុច្រើនបញ្ញានឹងចាស់តាមពិតបញ្ញាអត់បានចាស់តាមវ័យទេណាបញ្ញាចាស់ដោយការសន្សំណាបញ្ញាដែលអាចខ្លាខ្លងទៅបានដោយការសន្សំអត់មានដោយការរងចាំឆ្នាំនេះឆ្នាំនោះទេណាមើលដោយការសិក្សាពធអីចឹងណាអ្នកខ្លះក៏នៅក្មេងទៅអាចបង្រៀនពធបានទៅទៀតណាអាចបង្រៀនពធបានមានបញ្ញាក្នុងការសម្ដែងពធបង្រៀនពធណាខ្លះហ្នឹងទៅតែអាយុ20ជាងជាកុហកហើយបង្រៀនធម៌បានទៀតអីវាមិនមកពីចាក់ឯណាមកពីបុត្រសន្សំមកព្រះមហោសថកើតមកមានបញ្ញាតាំងពីក្មេងអាយុ7ឆ្នាំចេះដោះស្រាយបញ្ហាញាតិញោមមានមកអាងវ័យចាស់ឲ្យមកបង្កើតបញ្ញាបានណាគឺនៅលើការសន្សំហើយព្យាករបញ្ហាណាព្រះអង្គនៅជាអាទិយសមុខកុមារ
ញាតិយមធ្លាប់ស្ដាប់ទេឆ្លាតប៉ុណ្ណាអាយុ7ឆ្នាំឡើងសោយរាជបិតាចូលទីបង្គួតទៅរាជបរោះមុនដំបូងមិនតាន់ទុកចិត្តថាឲ្យសោយរាជទេព្រោះព្រះរាជកុមារនៅក្មេងណាណាក្មេងណាអញ្ចឹងទៅពិសោយកស្វាមួយមកស្វាហ្នឹងដូចទំនងចិត្តលេងប៉ាហ៊ីផងឲ្យពាក់មួកពាក់អាវស្លៀកខោកាន់ឈើច្រត់មួយមកចេះដើរជើងពីរទៀតណាស្វាគេដើរមកហើយរាជបរោះប្រាប់ថាបបិទ្ធព្រះអង្គម្ចាស់អ្នកបរោះនេះណាអ្នកចេះដឹងសម្បើមណាអាចជំនួសចាត់ចែងកិច្ចការរាជកិច្ចឲ្យបានល្អណាស្រាប់តែរាជកុមារពោលឡើងថាសត្វនេះមិនមែនមនុស្សទេអានឹងគេហៅថាសត្វស្វាអីសត្វហ្នឹងល្បិលល្បោចអត់ចេះធ្វើផ្ទះនៅដោយខ្លួនឯងទៀតណាហើយចូលចិត្តធ្វើរបស់ណាដែលមានប្រយោជន៍ហ្នឹងឲ្យខូចខាតសត្វហ្នឹងខូចអញ្ចឹងអត់អាចយកមកធ្វើគ្នាបានថាប្រឹកប្រឹកអញ្ចឹងហើយអាយុ7ឆ្នាំហើយយើងនឹកថាប៉ុណ្ណាខ្លួនចៅយើងណានេះនេះថាចង់និយាយថាបញ្ញាហ្នឹងគឺអត់មានចាំវ័យទេនៅលើអបនិស្ស័យណាគ្រាន់ថាខ្វះអ្នកឆ្កឹះណាអបនិស្ស័យកើតជាមនុស្សហ្នឹងវាមានសេចក្តីល្អគ្រប់គ្នាហើយអត់មានអ្នកណាមិនមានសេចក្តីល្អសោះស្រាប់តែបានមកកើតជាមនុស្សអត់មានទេយើងសិក្សាព្រះបរមត្ថធម៌ឃើញថាកំណើតជាមនុស្សគឺជាផលនៃមហាកុសលដោយពិតប្រាកដណាវាបងនៅមហាកុសលកំបីណាមួយហើយមិនអាចឲ្យបដិសន្ធិជាមនុស្សបានទេណាមហាកុសលកំបីហ្នឹងវាអាចឲ្យបដិសន្ធិជាមនុស្សជាទេវតាជាកាមសុគតិ6ណាហើយនឹងប៉ុណ្្នឹងឯងចំណែកឈានទៅអាចឲ្យបដិសន្ធិជាព្រំណាអញ្ចឹងត្រឹមទេវតាចន្ទទី6ចុះមកដល់មនុស្សយើងហ្នឹងឯងមនុស្សណាក៏ដោយអន់យ៉ាងម៉េចក៏ដោយគឺស្នាដៃរបស់មហាកុសល8ណានឹងលើពុទ្ធបរិស័ទប្រាប់ថានៅភូមិខាងនោះមានរៀនពធោណាបានថាពាក្យមហាកុសលអីចឹងដែរទៅណាណាហើយពាក្យពធោញាតិញោមស្ដាប់ទៅកាន់តែលើពាក្យបច្ចេកទេសក្នុងពធោកាន់តែពិរោះញាតិញោមហើយបើបានសិក្សាទៅនៅក្នុងបរិច្ចសមុខបាទសិក្សានៅក្នុងគម្ពីរមហាប្រធានអានឹងទៅយើងមិនតន់ជាអរិយបុគ្គលទេប៉ុន្តែមិនដឹងថាទៅព្រៀបយកសាសនាណាយកមកព្រៀបបដូចនឹងវិជានឹងបានណាអីនឹងដោយសារអានុភាពនៃបញ្ញាណាអាទិសមុខកុមារញាតិជាកររឿងណាព្រៀមម្នាក់ដែលគាត់ចាស់ធ្លាប់ធ្វើការងារជាមួយបៃតាណាដល់តែបៃតាចូលទីបង្គាត់ទៅក៏លោកគិតថាធ្វើការជាមួយក្មេងក្រែងលោវាលំបាកត្រង់ថារូបរាជបុត្រហ្នឹងតែងទៅគោរពគាត់ហើយរកគាត់នៅជាមួយឡាំងស៊ីភាពជាស្ដាច់ទៅប្របាក់ហៅគាត់អីចឹងទៅគាត់ក៏ចាក់ចេញទៅមានសន្តានចិត្តល្អទៅណាមិនមែនថ្នាក់អីមានសភាពដូចអញ្ញាកនដញ្ញៈដែលចេញទៅហ្នឹងគឺខ្លាចក្រែងថាមហាសាវកហ្នឹងមានការរំកៀសដោយបកាណាមួយណាសភាពជាសាបរោះណាសុខចិត្តថាប្រយោជន៍ណាដែលបានដល់អ្នកដតីក៏អនុមោទនាឲ្យគេបានប្រយោជន៍នោះដោយស្រួលណារឿងរ៉ាវច្រើនណាស់វែងអាត្មាគ្រាន់តែលើកបន្តិចគុណភាពនៃបញ្ញាដែលវាកើតឡើងព្យាកររឿងឲ្យព្រៀមនឹង4រឿងហើយរឿងក្រៅពីនឹង10រឿងទៀតណាអត់លើកមកសំដែងទេគ្រាន់តែលើកសំដែងអា4ខាងដើមបន្តិចព្រៀមនឹងគាត់ចេញទៅ
ទៅពីអ្នកដីប្រពន្ធទៅរស់ស៊ីធម្មតាញាតិមកធ្វើស្រែប៉ុន្តែអត់អត់មានគោខ្ចីគេទៅប្រើខ្ចីគោគេទៅប្រើហើយដល់តែពេលល្ងាចយកគោទៅឲ្យគេវិញដល់តែយកគោទៅឲ្យគេវិញម្ចាស់គេកំពុងពិសាបាយហើយនឹកថាបើចូលទៅហៅម្ចាស់គេខ្លាចគេពិបាកហៅឯងហូបបាយឯងគោគេក៏ឃើញឯងដឹកមកដល់ហើយដាក់ក្រោលដាក់អីហើយក៏ដើរចេញទៅវិញទៅម្ចាស់គោក៏ឃើញដែរប៉ុន្តែអត់មានមាត់រកគ្នាទេយប់ហ្នឹងចោលលួចគោនឹងបាត់ទៅហ្នឹងហើយដល់ម្ចាស់គោបាត់គោហើយអាងថាតាព្រាមគាត់មិនបានយកមកឲ្យតតដែរចោលថាគាត់អត់បានយកមកឲ្យវិញទេមកអញ្ចឹងក៏ដាក់អាជ្ញាដាក់អាជ្ញានោះទៅបង្ដឹងណាទៅបង្ដឹងបរិជាណាហើយមានមួយរឿងទៀតដើរទៅហ្នឹងទៅជួបស្ត្រីម្នាក់មានផ្ទៃពោះតាព្រាមហ្នឹងស្រីហ្នឹងគេឈោងយកអីហ្នឹងទៅលើបងអោងហ្នឹងបញ្ញាប់រលះលៀងពេកវាផ្លត់ជើងធ្លាក់មករលូតកូនទៅហើយគាត់រត់ទៅជួយទុកជួយតេងទៅប្តីគេមកតាន់គេថាគាត់ហ្នឹងវាយប្រពន្ធគេឲ្យរលូតកូនណាហ្នឹងមួយរឿងទៀតទៅណាហើយមួយរឿងទៀតដើរដើរមានទឹកមួយនោះគេដេញសេះដេញសេះមកគេថាតាមើលរើសដុំថ្មចោលសេះខ្ញុំបន្តិចមើលហើយគាត់នោះក៏រើសចោលផងបាក់ជើងសេះគេទៅគេប្តឹងទៀតហើយគិតគិតទៅមិនដឹងបានអីសងគេឡើងទៅលើភ្នំចង់សម្លាប់ខ្លួនលោតទៅលើអាចញក់ភ្នំមួយមកមកចំជាងតម្បាញ់ពីអ្នកកូនឪគេត្រូវឪគេងាប់តែឯងអត់ងាប់តែគេងាប់ជំនួសទៅណាអញ្ចឹងចង់ងាប់កំកើតបាននឹកឃើញនឹកឃើញព្រះរាជានោះទ្រង់ជ្រាបគាត់ជ្រាបថាព្រះរាជាមានបញ្ញាណាណាដើរទៅអ្នកគេប្តឹងហ្នឹងក៏គេទៅជាមួយដែរតែទៅហ្នឹងតាមផ្លូវជួបអ្នកជួបអីអីមិននិយាយឲ្យវិញណាគាត់ណាលើកតែបញ្ហា4ហ្នឹងគេផ្ដាំឲ្យស៊ូច្រើនណាតាមផ្លូវអីហ្នឹងលើតែព្រះរាជាតូចហ្នឹងមានបញ្ញាណាទៅដល់ព្រះរាជាស្គាល់ហ្នឹងទៅទៅសោយរាជមិនតាន់បានមួយឆ្នាំផងហ្នឹងអាយុ7ឆ្នាំដដែលហ្នឹងណាំតែឃើញអស់ល្អមកណាល្អមចឹងស្គាល់ចាស់ទុំត្រឹមត្រូវបងព្រះអង្គហ្នឹងព្រះបរមពោធិសត្វអតីតៈរបស់ព្រះសម្មាសម្ពុទ្ធចាំមកទទួលល្អមមានកង្វល់អីដោះស្រាយមិនរួចហើយបានមករកខ្ញុំណាមានមិនខ្ញុំព្រះអង្គមានរឿងដោះស្រាយចេញបានមករកព្រះអង្គអាមានរឿងអីនិយាយមករាយរាប់អញ្ចឹងដើមក្តីចំក្តីទីចោតគ្នាណាប្រាប់ថាខ្ចីគោគេហើយដល់យកទៅឲ្យគេខ្លាចគេដាច់ការពិសាបាយទឹកខ្លាចគេហៅរង្គាសក្នុងចិត្តអីផងខ្ញុំព្រះអង្គក៏យកគោទៅដាក់ក្នុងក្រោលលើអត់បានប្រាប់ទេហើយខ្ញុំឃើញគេមើលមកដែរដឹងតែគេដឹងថាគោគេនៅក្នុងក្រោលក៏មកវិញឥឡូវគេចោតខ្ញុំព្រះអង្គថាលួចគោគេអត់យកគោគេមកឲ្យអត់ឲ្យទៅបកគោឲ្យគេវិញណាហ្នឹងបានព្រះរាជាតូចអតិសមុខៈរាជកុមារសួរម្ចាស់គោណែបានឃើញគាត់យកមកឲ្យឯងមុនមកថាអត់ទេអត់បានឃើញទេណាហ្នឹងហើយព្រះរាជាវិនិច្ឆ័យបានណែឯងធ្លាប់លើឈ្មោះយើងថាអតិសមុខៈកុមារណាប្រាក់សួរចឹងសំឡុតប៉ុណ្ណឹងខ្លួនឯងវាកុហកនោះលាក់វាមិនបានយូរញ៉េហ្នឹងថាខ្ញុំព្រះអង្គបានឃើញឆ្លើយញប់អញ្ចឹងណាអីបានព្រះរាជាតូចតែឥឡូវរាជបរោះយកប្រាក់24កហបណៈឲ្យម្ចាស់គោទៅហើយយកគាត់ទាំងពីរអ្នកប្តីប្រពន្ធយកទៅខ្វាច់ភ្នែកចោលទៅ
ណាព្រោះកុហកយើងតោកុហកពរាជាណាណាហើយដល់តែលើតែខ្វាច់ភ្នែកចោលមានហ៊ានយក24កហបណៈទេខ្ញុំព្រះអង្គអត់យក24ហ្នឹងលុយខ្ញុំព្រះអង្គមានប្រមាណខ្ញុំបងបងលួសណាលួសលួសមកវិញឈប់ប៉ឹងហើយបានលុយមកឲ្យតាព្រាមហ្នឹងតែណាណាហើយរឿងមួយទៀតរឿងប្រពន្ធគេនោះណាគេប៉ឹងគេសួរចាស់ដើមក្តីគេប៉ឹងថាម៉េចបរោះហ្នឹងធ្វើកូនខ្ញុំឲ្យរលូតអីប៉ឹងចង់បានអីថាប៉ឹងចង់បានកូនវិញអើម៉េចអីចឹងទៅវិញឲ្យអ្នកឯងឲ្យប្រពន្ធឯងទៅនៅមួយគាត់ប្រហែលជិតមួយឆ្នាំទៅមានកៃពោះយកមកវិញមកអីនោះលើតាលើថាគេយកប្រពន្ធទៅសុំឈប់ប៉ឹងណាសុំឈប់ប៉ឹងទៅណាអញ្ចឹងរួចខ្លួនទៀតហើយណាហើយរឿងសេះណារឿងសេះសួរទៅគេប្រកែកថាអត់បានប្រើគាត់ឲ្យចោលទេណាណាព្រោះគាត់ហ្នឹងក៏ចោលសេះខ្ញុំព្រះអង្គបាក់ជើងទៅសួរសង្កត់ដូចមុនទៀតអ្នកឯងនិយាយកុហកយើងមិនដឹងថាយើងជាអាទិសមុខៈប្រមាឬព្រះអង្គមើលមុខដឹងញ៉ឹងណាមើលមុខដឹងស្លុតទៅអញ្ចឹងមែនឲ្យគាត់ចោលមែនណាដល់ឲ្យគាត់ចោលមែនព្រះរាជាទូចថាឥឡូវយក1000កហបណៈឲ្យម្ចាស់សេះទៅកុំឲ្យគាត់អន់ចិត្តប៉ុន្តែយកគាត់ទៅកាត់ដាចោលលើព្រោះគាត់នឹងនិយាយកុហកយើងណាប៉ុណ្ណឹងថាឯងអត់យកឲ្យ1000ណាខ្ញុំព្រះអង្គសុខចិត្តបងមានលុយប្រមាណបងលួសពាក្យបណ្ដឹងណាលួសមកវិញមកណាអត់បណ្ដឹងតទៀតទេនៅព្យាកោបញ្ញាព្យាកោដោយពុទ្ធញ្ញាណណាអានេះស្មើចង់សរសើរគុណបញ្ញាណាហើយអីមួយទៀតទៅឡើងលើភ្នំឯងលាក់សម្លាក់ខ្លួនសម្លាប់ចង់សម្លាប់ខ្លួនណាហើយគេមកប៉ឹងឲ្យប៉ឹងចង់បានអីគេថាប៉ឹងចង់បានអើណាព្រោះឲ្យគេស្លាប់គេចង់បានអើគេវិញអីទេណែឯងទៅវិញយកគាត់ទៅនៅជាមួយម៉ែណែឯងទៅបានអើណាហើយនោះអត់ទេអត់ចង់បានទេអញ្ចឹងមានលុយបង10ពាក្យប៉ឹងទៀតណារួចខ្លួនទៅណាណារឿងជាកោអីបញ្ហាវិញទៀតព្រោះរឿងហ្នឹងក៏សំដែងដាក់ខ្សែអត់ហើយក៏សំដែងទៀតជន់គ្នាណានេះខ្ញុំកថាអាត្មាភាពនឹងគ្រាន់តែលើកអំពីគុណតម្លៃនៃបញ្ញាហ្នឹងគឺមិនមែនចម្រើនដោយសារវ័យទេណាព្រះអង្គសម្ដែងតលប៉ុណ្ណេះថាបុគ្គលដែលប្រមាថមិនខំព្យាយាមហ្នឹងប្រៀបបីដូចជាកោចាស់ណាចូលចិត្តដេកច្រើនមិនក្រវាន់ក្រតានក្នុងការសិក្សាប្រតិបត្តិហ្នឹងគឺប្រៀបដូចជាកោចាស់ចម្រើនតែសាច់តែបញ្ញារិចរិលណាតែបញ្ញារិចរិលប៉ុន្តែចំពោះបុគ្គលដែលក្រវាន់កតានមិនចប់ជំពាក់នៅក្នុងថៃនិមិត្តធៈជាដើមហើយព្យាយាមសិក្សាប្រពរប្រតិបត្តិព្រះអង្គប្រៀបបីដូចជាសេះលឿនណាសេះលឿនសេះនឹងមានកម្លាំងខ្លាំងហើយលឿនរមែងទៅចោលសេះទាំងឡាយដែលខ្ចោតជើងណាយើងអត់ប្រឹងប្រែងអត់មានការព្យាយាមចប់ជំពាក់ច្រើនជាបបចិត្តអីហ្នឹងសឹងច្រើនអីច្រើនហ្នឹងដូចសេះខ្ចោតជើងណាពេលខ្លាដេញខាំខាំបានសេះលឿនហើយសេះខ្ចោតជើងអាចនឹងណាសេះណាដែលខ្លាចាប់បានសេះខ្ចោតជើងសេះយឺតសេះយឺតសេះខ្ចោតជើងសេះលឿនមិនមានតតវ៉ាអីជាមួយខ្លាក៏ពិតប៉ុន្តែបោលលឿនរួចខ្លួនណាណាដូច្នេះកូនចៅយើងណាម្សិលមិញហ្នឹងទៅសម្ដែងធូននៅតាកែវមែនប៉ុន្តែពោះទៅស្រុកជីដូនជីតានោះដែលបែកគ្នាយូរឆ្នាំមកជា10ឆ្នាំមកទៅក៏មកជុំគ្នាទៅឲ្យអាត្មានឹងជួយឲ្យអវាទគាត់ថាកូនចៅនឹងអត់ដឹងអីសោះអត់ស្នាប់បង្កប់អីទេអ្នកខ្លះនោះនឹង
អានឹងវាច្រើនតែស្ដាយក្រោយពេលដែលកូនធំឡើងហ៎យើងធ្វើមកបើធំមកយើងអាចបានអប់រំពីតូចតូចមកណាក្មេងត្រូវការលើកទឹកចិត្តត្រូវការពាក្យសរសើរត្រូវការការបញ្ចូលខ្លះអំពីមាតាបិតាចេះសួរធម៌ជឿអីតាំងពីក្មេងទៅវាចូលចិត្តរំបន់ហើយញាតិមកខ្មែរធ្លាប់ឃើញចឹងក្មេងៗណាហើយដល់តែពេលធំហើយមកចូលរោងបន់មិនមកមកវាអត់ចេះសូត្រធម៌មួយចាស់ចាស់អង្គុយធ្វើមាត់ស្ងើវាចេះអង្គុយអីវាអ្នកក្មេងតូចតូចនោះបើយើងបង្រៀនគ្នាឲ្យចេះសូត្រធម៌នមស្ការអីតាំងពីតូចមកអាហ្នឹងចេះតែឧបនិស្ស័យសូត្រធម៌មួយម៉ាត់មួយម៉ាត់ហ្នឹងជាជួយជំរុញទឹកចិត្តឲ្យចូលចិត្តបធូរហើយមុនដំបូងគ្នាចូលមកសូត្រហ្នឹងជាងកាលមកកំអួតគេមកនេះណាអញ្ចេះចាស់ចាស់សរសើរអញ្ចឹងទៅមុនដំចូលមកដើម្បីអញ្ចឹងប៉ុន្តែចូលមកមិនមែនបានតែប៉ុណ្្នឹងទេណាវាបានស្ដាប់បធូរណាដូចជាលោកអាណាថាបណ្ឌិកសិទ្ធិកូនស្រីស្រីគាត់សិតតល្អទាំងអស់តាំងពីដើមហើយសិតតែជាអរិយបុគ្គលផ្លែងតកូនប្រុសមួយមកកាលៈខូចណាឲ្យទៅរៀនទៅឲ្យទៅផ្លែងគុំព្រះទៅណាគិតតដើរលេងណាបណ្ឌិកគាត់មានឧបាយពួកកូននោះចូលចិត្តយកលុយទៅលេងល្បែងបាសកាអីចឹងទៅគាត់ប្រើវិធីណាកូនឯងទៅសមាទានសិលណាពុកឲ្យ100កហបណៈហើយនោះលើតែ100អើសិលគេធ្វើមិនប្រាប់ថាទៅសមាទានចេះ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 ទៅដល់ប្រាប់សិក្ខាបទអីទៅក៏ទទួលមិនដឹងទទួលថាម៉េចទេណាទទួលហើយក៏ដេកលក់ទៅណាគួរដេកហ្នឹងដេកឲ្យចាំតែដល់យប់ឡើងផុតថ្ងៃសមាទានសិលក៏នឹងរត់ទៅយកលុយហ่ะមុនដំបូងទៅអញ្ចឹងឯងណាអីដល់ទៅដល់លោកឪពុកលើកបាយលើកអីមកឲ្យគេលើកបាយមកខ្លួនឯងញ៉ាំបាយអីសិនទេអត់ទេយកលុយសិនណាយកលុយសិនបានលុយបានស៊ីបាយមិនបានអត់ស៊ីខ្លាចពុកកុហកហើយខ្លាចអរិយបុគ្គលកុហកញាតិយើងណាថ្ងៃក្រោយគាត់ឲ្យកូនអីក៏នៅដដែលទៅសមាទានសិលហើយគាត់ថាបែបមិនបានស្ដាប់ធម៌ទេមកទៅគាត់ក៏មានវិធីមួយទៀតឥឡូវខ្លួនឯងទៅស្ដាប់ធម៌ព្រះឲ្យបានតែមួយគាថាទុកឲ្យ1000កហបណៈ1000កហបណៈបើគិតទៅថ្លៃជាង1000ដុល្លារណាញ៉ែនេះណាលុយកហបណៈថ្លៃហ្នឹងនោះលើតែ1000មកគេថាខ្ញុំស្ដាប់តែបន្តិចនឹកខិលណាឆាប់ចាំតើប៉ុន្តែទៅស្ដាប់ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបអូកាលកុមារមកស៊ីឈ្នួលស្ដាប់ធួតតែនេះហ្នឹងហើយឯញាតិញោមមានកូនជួលមកហើយណាអរិយណាហ្នឹងស្ដាប់តាមបញ្ញាវៃឆ្លាតរបស់ខ្លួនតាំងចិត្តថាឲ្យតែព្រះអង្គថាជាប់ពីព្រះអង្គមកចាំឲ្យរត់ទៅយកលុយតែមកតាំងចិត្តមកអញ្ចឹងណាប៉ុន្តែព្រះអង្គទ្រង់ជ្រាបព្រះអង្គឲ្យស្ដាប់យល់តែអត់ឲ្យចាំណាឯងខ្លាំងអីណាព្រះអង្គឲ្យស្ដាប់រៀបថានឹងចាំយល់ហើយព្រះអង្គសម្ដែងទៅទៀតភ្លេចអានេះបាត់ស្ដាប់ទៅមុខទៀតស្ដាប់បញ្ញាចាស់ថាសម្រាប់ទៅជាអរិយបុគ្គលជាសោតាបានបុគ្គលនឹងចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធស្និទ្ធអស់យ៉ាងណាមួយវិខខសង្ឃអត់មកមុនពេលទេព្រឹកឡើងបានមកជាមួយវិខខសង្ឃដើរប្រដំចំពះអីល្អណាទៅដល់ផ្ទះរៀបចំឪពុកផ្លែកញាតិញោមឪពុកខើញផ្លែកទាំងអស់ណាពេលព្រះអង្គនិមន្តឡើងទៅដល់លើផ្ទះហើយហ្នឹងលោកសិទ្ធិឲ្យគេយកលុយមកចាំដល់ថ្ងៃមុនឲ្យតែមកដល់ទីលុយហ្នឹងឲ្យគេលើកលុយមកបកាយតែហ្មងអត់ទទួលនៅខ្មាស់អៀនខ្លះដែរណាអរិយបុគ្គលថ្នាក់សោ8បានខ្មាស់ព្រះអង្គដែរតាឯងទៅស្ដាប់ធួជួលហ្នឹងហើយអត់ទទួលទេប្រាប់បីណាថាអត់យកទេកូនអត់មានស៊ីឈ្នួលអីអញ្ចឹងឯងនិយាយពីរស់អញ្ចឹងឲ្យបាន
អនាថាបណ្ឌិកសិទ្ធិគាត់ផ្លែកក្នុងចិត្តរបស់គាត់គាត់សួរព្រះសម្មាសម្ពុទ្ធរឿងនោះណាបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាដែលគេមិនទទួលមកអំពីគេបានសម្បត្តិដល់ប្រសើរជាង1000កហបណៈនឹងទៅទេណាព្រះអង្គសម្ដែងថាបាថាភិយអេករាជេអ្នកសក្កៈសក្កៈមណីនវីសពលោកាទីបច្ចេអ្នកណាសោតាបតិផលังវរៈបាថាភិយអេករាជេអ្នកសោតាបតិផលប្រសើរជាងឯករាជលើផែនដីសក្កៈសក្កៈមណីនវីប្រសើរជាងដំណើរទៅកាន់ស្ថានសួគ៌សពលោកាទីបច្ចេអ្នកប្រសើរជាងភាពជាអធិបតីលើโลกនេះទាំងពួងណាគឺសោតាបតិផលនឹងឯងហើយបើបានរបស់ដល់កំពូលប្រសើរជាងโลกនេះហើយរបស់โลกនេះវាត្រូវតែជារបស់អន់ថយជាងហើយនឹងការរស់នៅរបស់លោកក៏ត្រឹមតែញ៉ាំងជីវិតតន្ត្រីឲ្យប្រព្រឹត្តទៅតែប៉ុណ្ណោះឯងណាតែសម្បត្តិដ៏ប្រសើរគឺអរិយទ្រព្យណាអរិយទ្រព្យហ្នឹងក៏ប្រសើរណាស់នេះស្មារតីគ្រាន់តែមានចំណែកក្នុងការដាស់តឿនស្មារតីពុទ្ធបរិស័ទដែលយើងទាំងអស់គ្នានាំគ្នាសូត្រថាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនរហូតសូលអាកាសដ្ឋាជាភូមិមដ្ឋាទេវានាគាមហិទ្ធិកាសូមឲ្យនាគសូមឲ្យគ្រុឌជួយថែរក្សាពុទ្ធសាសនាមិនប្រសើរជាងយើងជួយរក្សាដោយខ្លួនយើងទេគេក៏រក្សាហើយរក្សាដោយការប្រតិបត្តិរបស់គេណាពួកនេះពួកគ្រុឌអីហ្នឹងក៏គេនៅរក្សានៅគោរពនៅអោនលំទោនចំពោះព្រះសាសនាប៉ុន្តែគេគោរពរបស់គេអញ្ចឹងទៅទេវតានៅឋានចាតុមហារាជិកាឡើងទៅរហូតដល់តាវតង្គាមីអីហ្នឹងគេអត់មានតន់គិតថាពុទ្ធសាសនានឹងស្រុតចុះអីយ៉ាងណាទេអត់មានវឹកវរអីដូចយើងអញ្ចឹងទេតាមសិក្សាក្នុងគម្ពីរមកវាយើងគិតមើលគេទៅតាំងព្រះអង្គបរិនិព្វានទៅ4 10ថ្ងៃគេហ្នឹងណាពី3ថ្ងៃ4 10ថ្ងៃគេហ្នឹងហើយរយៈកាល4 10ថ្ងៃយើងភ្លេចបានទេណាបើយើងគិតជាថ្ងៃមនុស្សវិញទៅធម្មតាយើងទៅតែស្លាប់4 10ថ្ងៃយើងភ្លេចឈឹងថាម៉ែយើងនៅឯណាបានហើយភ្លេចបានហើយអត់ភ្លេចទេទេវតាដែលគេមានអាយុវែងទៅតែ4 10ថ្ងៃគេហើយអញ្ចឹងគេនៅគោរពប្រតិបត្តិសុទ្ធតែអរិយបុគ្គលញាតិញោមណាបើភ័យខ្លាចយ៉ាងណាយ៉ាងណាអញ្ជើញទៅទេវតាទៅឲ្យលោកណាគ្រប់គ្នាណាតាមចិត្តអធិដ្ឋានអញ្ចឹងថាខ្ញុំទៅទេវតាខ្ញុំទៅស្ដាប់ពធពួកអរិយបុគ្គលទៅជួបលោកយាយវិសាខាក៏បាននៅឋានដុសសិតណាដុសសិតលោកអនាថបណ្ឌិកសិទ្ធិទៅលើទៀតនឹងមានរតីអីហ្នឹងលោកយាយវិសាខាអីនឹងឡើងទៅលើបន្តទៅទៀតនឹងដែលយើងចង់បានរួចចាក់ផុតទុកហ្នឹងយើងអាចទៅរួចផុតទុកនៅឋានទេវតាក៏បានដែរណាសប្ដថ្ងៃគ្រាន់តែម្ដងរធាននៅមនុស្សយើងព្រោះមនុស្សយើងអាយុវាខ្លីណាមិនបានចាំដោយខ្លួនឯងគ្រាន់តែបានដឹងតាមវិធារៈមុនមកអញ្ចឹងវាជាងការទៅបើសទ្ធាខ្សត់ខ្សោយវាទន់ស្មារតីណាជឿខុសខ្លះត្រូវខ្លះណាដោយសារការមិនបានស្ដាប់ត្រូវហ្នឹងដូច្នេះការអប់រំក្មេងហ្នឹងសំគ្នាទៅនឹងភាសាបរាណមួយថាម៉េចពុតដែកតាន់នៅក្ដៅទូនមានកូនចៅតាន់នៅក្មេងហើយពេលដែលកូនបានល្អហើយញាតិមកកុំខ្លាចនៅពោសាទមួយកូនហ្នឹងកើតមកមាននិស័យនឹងពធតាំងតែពីតូចនិយាយមិនតាន់ច្បាស់ហ្នឹងឃើញជីដូនឡើងផ្លែបង្គំព្រះជាឡើងទៅព្រះជាមួយណាហើយដល់តែចេះនិយាយចេះអីចេះសូត្រតាមអញ្ចឹងទៅម៉ែឪទៅជាភ័យតែហ្មងញាតិមកទៅជាភ័យទេខ្លាចតែកូនហ្នឹងធំឡើងអត់ចង់មានចង់បានអីទេនេះណាឡើងឲ្យទៅនមស្ការផ្លែបង្គំជាមួយយាយក៏ដាច់នៅឧបនិស័យហ្នឹងលឺញាតិញោមនិយាយប្រាប់អញ្ចឹងភ័យខ្លាចអញ្ចឹង
ណាយើងរស់តែរបៀបហ្នឹងវាមិនងាយបានទេដល់តែពេលបានអញ្ចឹងវាទៅជាភ័យទៅវិញហើយយើងគិតមិនអត់ណាកូនដើរលេងជួកូនចុចហ្គេមមិនក៏ភ័យផងណាជិះម៉ូតូហោះអីហ្នឹងក៏ភ័យទៅភ័យរឿងហ្នឹងទៅវិញណាដូច្នេះកុំខ្លាចកូនល្អពេកណាញាតិអើយខ្លាចកូនអាក្រក់ពេកទៅតែត្រូវតែកុំខ្លាចកូនល្អពេកមិនតន់ពេកទេអ្នកណាក៏មិនតន់ពេកទេនេះតាមមើលមុខទាំងអស់គ្នាហ្នឹងណាអត់តន់ល្អពេកទេព្រោះយើងមិនតន់រួចចាក់ទុកណាណាសូមបីជាព្រះអរហន្តក៏មិនល្អពេកទេគឺល្មមរួចចាក់ទុកប៉ុណ្ណឹងឯងណាដូច្នេះសេចក្តីល្អទាំងអស់កុំខ្លាចល្អពេកអីនឹងស្ដាប់ធម៌ថ្ងៃនេះ2ម៉ោងដូចច្រើនពេកមិនពេកទេប៉ុណ្ណឹងណាលើថាចេញពីនេះទៅទៅស្ដាប់លោកគ្រូទៀតណាហ្នឹងហើយនឹងនេះឃើញសេចក្តីល្អហ្នឹងមានប្រចាំសណ្ដានមកអញ្ចឹងវាគ្រាន់តែខ្វះការឆ្កឹះណាបើអំពីអ្នកដតីយើងនិយាយថាឧបនិស្ស័យវិញទៅយើងកំណត់គ្នានិយាយថាក្មេងអត់ដឹងអីទេជាងកាលយើងមិនទាំងបានដឹកនាំគ្នាផងហ្នឹងណាមិនទាំងបានដឹកនាំគ្នានេះផងហ្នឹងស្មាឃើញហើយទៅសម្ដែងធ្វើអីនៅឃើញក្មេងៗហ្នឹងក្មេងៗរត់ទៅឆ្ងាយបាត់អស់ដេញគ្នាអញ្ចឹងមិនបាននាំគ្នាឲ្យស្នាប់ពធណាស្មាមានគំនិតចង់ការពារប្រសាសនាហ្នឹងឲ្យបានជាអង្វែងដល់កូនចៅយើងចំនួនក្រោយផងណាស្មាអត់បានតន់មានកូនសម្រាប់តស្មាអីក៏ពិតប៉ុន្តែកូនញាតិញោមហ្នឹងឯងណាព្រោះប្រៀបធៀបទៅនឹងសាសនាអ្នកដតីយើងនិយាយពីអវ៉ាតគឺមិនអាចសាសនាណាប្រៀបជាមួយនឹងពុទ្ធសាសនាបានណាដឹងហ៊ានអះអាងអញ្ចឹងក៏ប៉ុន្តែបើនិយាយពីការដឹកនាំគឺយើងខ្វះចន្លោះមួយត្រង់យើងវត្តពធគេបានអស់ហើយហើយសូត្រជាចេះអលហំអលហាមអីអស់ហ្នឹងហើយស្មាហើយវាមកវត្តកាលនោះស្មានៅខេត្តតកែវណាអូនឯងថ្លៃបង្គំលោកតា3ពោតទៅឲ្យដូងញ៉ាំណាណាប្រឆោតអញ្ចឹងហេម៉ែអើខ្ញុំអត់ឲ្យថ្លៃបង្គំទេថ្លៃបង្គំលោកខ្មែរខ្លាចងាប់ទៅដុតអត់ឆេះណាចូលសាសនាខ្មែរខ្លាចងាប់ទៅដុតអត់ឆេះអានេះពជាវិធត់ឬក៏ពាកដឹកនាំទៅគេបញ្ចូលតាំងពីតូចតូចទៅអញ្ចឹងបែរវារឹងណាមិនមែនគ្រប់គ្រងថាគេល្អជាងយើងទេណាប៉ុន្តែគេយកចិត្តទុកដាក់ជាងយើងអាហ្នឹងយើងចាត់ទុកសរសើរគេត្រង់ថាគេយកចិត្តទុកដាក់ជាងយើងគេថែរក្សារបស់គេជាងយើងមិនចង់បានសរសើរថាអវាទសាសនាគេល្អជាងយើងទេប៉ុន្តែការយកចិត្តដាក់ដាក់ទុកដាក់របស់គេហ្នឹងគឺទុកដាក់ជាងយើងណាហ្នឹងហើយយើងឃើញមានភាពចន្លោះកន្លែងហ្នឹងទៅណាក៏ដូចជាទៅណាគឺវាមានការចុះខ្សោយមេដាបេដានឹងក៏មិនសូវបានចេះដឹងពីរឿងសាសនាម្ល៉េះហើយអត់មានអីប្រាប់កូនណាអញ្ចឹងបានជានៅក្នុងព្រះសាសនានេះមានតួនាទីសម្រាប់បព្វជិតណាមានហាមពុទ្ធបរិស័ទមិនអោយធ្វើអាក្រក់អោយធ្វើសេចក្តីល្អអោយស្ដាប់នៅធម៌ដែលមិនទាន់បានស្ដាប់ធម៌ណាដែលស្ដាប់ហើយដែលមិនទាន់យល់ឲ្យកាន់តែយល់ច្បាស់ឡើងហើយនៅទី6នោះតម្រង់ផ្លូវឲ្យត្រង់សម្ដែងធម៌ហ្នឹងគឺឈ្មោះទៅរកទីរំលត់ទុកណាអនុគ្រោះពុទ្ធបរិស័ទឲ្យល្អក្នុងនោះមានមួយដែរអនុគ្រោះពុទ្ធបរិស័ទឲ្យចិត្តល្អដូចដីថានឹងនាំសក្ដិព្រមអាចារ្យទាំងឡាយដែលមានសិលឲ្យទៅត្រកូលណាដែលយើងស្គាល់ឲ្យត្រកូលនោះបានបន់ច្រើនជាការសម្ដែងថាអត់មានចំណែនអីទេណាបានស្គាល់ពុទ្ធបរិស័ទនៅឯណាក៏នាំសក្ដិព្រមអាចារ្យដែលជាអ្នកមានសិលឲ្យបានទៅឆានចង្ហាន់របស់គាត់
ឲ្យបានគាត់ប្រគេនទានឬក៏ខ្លួនឯងមិនមានសមត្ថភាពដើម្បីទូនមានព្រៀងបដាក៏នាំសាក់ព្រមអាចារ្យដែលជាអ្នកចេះដឹងហ្នឹងឯងឲ្យទៅជួយទូនមានណានៅក្នុងការអប់រំកូនចៅរបស់យើងនឹងក៏ដូចគ្នាអញ្ចឹងដែរទូននីតិរបស់ស្វាមីភរិយាក៏មានទូននីតិរបស់មាតាបិតាក៏មានណារៀបចំស្រួលចង់ឲ្យបន់នឹងវាបានទៅរហូតល្អរហូតទៅវាសំខាន់ណាស់អ្នកនៅជុំវិញខ្លួនយើងគឺការយើងជ្រះថ្លាតែម្នាក់យើងណាមកបន់យើងចេះតែជ្រះថ្លាចូលទៅវិញលើកបន់ជូនពុកវាប៉ាវាប៉ាវាធ្វើមុខកម្ៅដែរអត់ណាមានខ្វាយអើពុកវាខ្ញុំទៅធ្វើបន់កឋិនសូមអនុមោទនាបន់អីបន់តឯងណាថាអញ្ចឹងមកនៅជ្រះថ្លាទៀតណាណាបើអ្នកផ្ទះគេមិនជ្រះថ្លាជាមួយយើងផងបើចិត្តយើងអប់រំបានល្អវាមិនអីទេណាជាងកាលលើកបន់ជូនតាវាអនុមោទនាបន់អើអាវ៉ាយកកងមកទទួលបន់ម៉ែឯងថាអញ្ចឹងមកញាតិញោមឲ្យបន់ដើម្បីទៅទៀតណាហើយនឹងគឺវាត្រូវការជាចាំបាច់ណាស់អ្នកនៅជុំវិញយើងហ្នឹងត្រូវមានសមាធិដូចគ្នាមិនមែនបានន័យថាគ្រប់គ្នាត្រូវតែធ្វើឲ្យបានទេប៉ុន្តែបើមានលទ្ធភាពគួរតែធ្វើណាព្រោះអ្វីៗវាប្រព្រឹត្តទៅតាមហេតុបច្ច័យណាវាមិនមែននៅលើអំណាចយើងទេក៏ប៉ុន្តែនេះជាស្មារតីទទួលខុសត្រូវក្នុងនាមជាម្ដាយក្នុងនាមជាគ្រួសារម្នាក់នៅក្នុងផ្ទះសម្បែងណាហើយនៅក្នុងគ្រួសារដែលមានសមាធិដូចគ្នាសប្បាយណាស់ញាតិញោមធ្វើបុណ្យតិចច្រើនអីយ៉ាងណាគឺមានសភាពជាអបរៈចេតនាជាបរាបរៈចេតនាបានយូរនឹងអង្គុយទៅណាប៉ាវាណោះថ្ងៃមុនយើងខែកឋិនទៅនោះសប្បាយអើយសប្បាយណាអើមែនវិញបើវាត្រូវគ្នាអញ្ចឹងទៅបុណ្យនឹងកើតទៅទៀតអញ្ចឹងទៅហើយបើនឹកឃើញបុណ្យនឹកតែណាបើលៀនម៉ែវាឯងទៅធ្វើបើទុកតិចជ្រូកបាមួយបានណាណាលោកថាឲ្យញឹកញឹកអបរៈចេតនាមកពីណាណាវាខូចបាត់អស់ទៅហើយនឹងមិនមាត់ហ្នឹងក៏វាក្តៅក្នុងដែរវាមានបាត់ផ្លាចេតថាហ្នឹងបើញឹកញឹកមិនមានក៏មិនមានទៅចាំបាច់តមកវិញទៅទេលោកឯងចេតថាប្តីខ្ញុំណាល្អណាមិនបាច់តអញ្ចឹងទេណាប្រៃដូចបើមានណាដូច្នេះនៅក្នុងការអប់រំនេះជាអាហារពីថ្ងៃមិញពុទ្ធបរិស័ទបរិភោគអាហារដើម្បីចម្អែតទេប៉ុន្តែចិត្តរបស់យើងអត់អាហារមិនបានទេត្រូវមានអាហារគឺព្រះធម៌និងឲ្យបុណ្យកុសលដែលនឹងត្រូវទាំងហែថ្ងៃរសៀលនេះណាពុទ្ធបរិស័ទតាំងចិត្តឲ្យបានបុណ្យណាលោកធ្វើកថាហ្នឹងរឿងលុយកាក់កសាងអីអីអាហ្នឹងក៏វាលុយកាក់ហើយប៉ុន្តែពេលដែលវេហ្នឹងក៏បីប្រងចិត្តឲ្យបានល្អណាគាត់ណាជួបប្រទេសច្រើនហើយពេលដែលវេហ្នឹងជួនកាលលុយអាឡៃទៅលប់រាប់លុយណាអញ្ចឹងអត់បានកើតជាកថានទានពិតប្រាកដនៅពេលហ្នឹងសំខាន់ខ្លាំងណាស់គឺនៅពេលវេកថានញាតិញោមណាត្រូវដកចិត្តហ្នឹងលំអៀងទៅកាន់ប្រទេសរាអង្គនេះអង្គនោះឯងត្រូវដកទាំងអស់ឯងនឹកឃើញសង្កគុណហើយក៏វេចំពោះកសង្ឃទៅជាសង្កទានហើយនឹងហើយមិនចាំបាច់គិតថាអេលោកយករបស់អញក្រាលត្រឹមទៅតាមវិន័យឬក៏អត់ទេណោះមិនចាំបាច់គិតដល់ហ្នឹងទេណាទូនតិពុទ្ធបរិស័ទហ្នឹងត្រឹមតែវេសង្ខេសតេមៈលោកយកទៅធ្វើត្រូវក៏ដោយមិនត្រូវក៏ដោយអាហ្នឹងញាតិញោមឈ្មោះថាបានអានិសង្ឃបុណ្យកឋិនហើយតែលោកបើក្រៅមិនត្រូវលោកអ្នកអត់ខ្លួនលោកណាអានិសង្ឃរបស់លោក5យ៉ាងគឺមិនបានដោយខ្លួនលោកមិនមែនមិនបានមកញាតិញោមទេណាប៉ុន្តែវាចេះទៅទៀតប្រសិនបើយើងថ្ងៃក្រោយមកយើងបានដឹងថា
ព្រះសង្ឃដែលទទួលសម្ពុតកឋិនរបស់យើងនឹងលោកបានអនុមោទនាក្រៅព្រមតាមធម៌វិន័យយើងជ្រះថ្លាមួយផ្នែកទៀតបុណ្យមួយផ្នែកទៀតត្រង់ថាជ្រះថ្លានឹងធម៌វិន័យជ្រះថ្លានឹងការឆ្លៀសរបស់ភិក្ខុសង្ឃណាអានឹងវាជាបុណ្យមួយផ្នែកទៀតញ៉ាំងអបរចេតនាឬក៏បរាបរចេតនានឹងឯងឲ្យកាន់តែល្អទៅណាអានេះវាជាបុណ្យមួយផ្នែកទៀតក្នុងការអនុមោទនាការឆ្លៀសរបស់ភិក្ខុសង្ឃនឹងដោយលោកយាយវិសាខាអញ្ចឹងលោកយាយវិសាខាឲ្យតែមានភិក្ខុណាចូលទីវង្គត់អស់ជីវិតទៅច្រើនតែទៅសួរព្រះសម្មាសម្ពុទ្ធថាតើអនាគតរបស់ភិក្ខុនឹងយ៉ាងណាព្រះអង្គបដិសន្ធិរបស់លោកយ៉ាងណាហើយប្រសិនបើព្រះអង្គព្យាករថាលោកបានទៅកើតទេវតាលោកបានទៅកើតព្រំលោកបានបរិណិព្វាននាងក៏សប្បាយចិត្តម្ដងទៀតព្រោះនាងដឹងថាភិក្ខុភិក្ខុច្រើនឲ្យតែមកក្នុងក្រុងសាវត្ថីតែងតែបានទទួលទានរបស់នាងហ្នឹងណាទទួលទានរបស់លោកយាយវិសាខាណាតែលោកយាយវិសាខាសំពោប្រមាណប្រការពីព្រះអង្គនោះក្នុងនោះមានឲ្យបបោដល់ពួកភិក្ខុឬក៏ដល់អាកន្តកភិក្ខុដែលមកថ្មីណាណាគឺនាងយកចង្ហាន់ទៅប្រគេនណាណែហើយលោកត្រឡប់ទៅវិញបរិណិព្វានក្តីមិនបរិណិព្វានក្តីនាងសួរបើដឹងថាលោកជាព្រះអរហន្តលោកបានបរិណិព្វានហើយនាងសប្បាយចិត្តថាអូលោកម្ចាស់អង្គនេះជាព្រះអរហន្តធ្លាប់ទទួលទានអញជ្រះថ្លាម្ដងទៀតណែកាលដែលប្រគេនលោកធម្មតាណាធម្មតាជាភិក្ខុមួយអង្គពួកនាងមិនបានសួរថាលោកម្ចាស់ជាព្រះអរហន្តណែលោកម្ចាស់ជាអរិយបុគ្គលណែអត់បានសួរអញ្ចឹងឯងហើយក្រំតែជ្រះថ្លាប៉ុន្តែពេលដែលលោកអស់ជីវិតទៅនោះសួរព្រះសម្មាសម្ពុទ្ធព្រះអង្គព្យាករថាលោកបរិណិព្វានហើយនាងជាថ្លាម្ដងទៀតត្រង់ដែលនាងបានធ្វើជាមួយព្រះអរហន្តត្រង់ដែលនាងបានធ្វើជាមួយអ្នកមានសិលពិតប្រាកដណាអានេះជាចេតនាមួយទៀតដែលកើតឡើងពីខាងក្រៅមិនមែនទៅតាមមើលទៀនយើងអ្នកណាធ្វើមិនធ្វើយល់មិនយល់អីយ៉ាងណាទេប៉ុន្តែសប្បាយចិត្តថាអាអញបានធ្វើល្អហើយចំកន្លែងល្អហើយណាកណាគ្រប់ព្រះអង្គក៏អញ្ចឹងដែរណាសម្រាប់ពុទ្ធបរិស័ទដែលគាត់យកទានទៅផ្ញើនឹងដើម្បីតបស្នងសងគុណពុទ្ធបរិស័ទមិនចាំបាច់ឲ្យអីទៅគាត់ទេណាគ្រាន់តែធ្វើខ្លួនឲ្យល្អជាស្រែល្អអាហ្នឹងក៏ជាការដឹងគុណរបស់គាត់ហើយណាមិនចាំបាច់ដល់ទៅជួយធ្វើនេះធ្វើនោះអីទេណាពីនេះអន្តរធាននៃសាសនាទៅវិញទេអាចជួយនេះជួយនោះទៅវិញក្រៅអំពីឲ្យពុទ្ធបរិស័ទជ្រះថ្លាចំពោះគុណធម៌ណានៅក្នុងវិន័យសភុវិន័យស្មើមើលទៅពុទ្ធសាសនានឹងអន្តរធានទៅយូរយូរខ្លួនឯងមិនព្រមប្រតិបត្តិធម៌វិន័យឲ្យគេជ្រះថ្លាចង់ឲ្យគេជ្រះថ្លាទៅជួយធ្វើការគេណាជួយបោកស្រូវគេជួយបែនស្រូវគេអញ្ចឹងទៅគេប្រគេនអីឆាន់ទៅនឹងអីមានខ្លះខ្លះហើយឥឡូវនេះកន្លែងខ្លះយុបយុបនឹងចងក្បាន់កតើតកតើតទៅជួយបោកស្រូវគេអីញាតិញោមនឹងក៏អញ្ចឹងដែរតែលោកមកបោកវាមិនអស់សាច់មាន់ផងពេលយុបអត់តែកាហ្វេទី3កែវទៅលោកបោកស្រូវមកបែមកលៀនបាត់អាលៀនស្រូវមិនមកលៀនទៀតទេណាណាអស់មកលៀនលោកមកវត្តអញ្ចឹងទៅព្រឹកឡើងមកគេប្រមមកប្រគេនលោកណាគេដឹងគុណលោកអញ្ចឹងមានបានជ្រះថ្លានឹងសិលឯណាណានឹងនាំគ្នាបំផ្លាញពុទ្ធសាសនាហើយណាយើងក៏មិនបានជ្រះថ្លាចំពោះគុណរបស់ព្រះសង្ឃពិតហើយព្រះសង្ឃក៏មិនបានសម្ដែងខ្លួនឲ្យជាភិក្ខុសង្ឃល្អឲ្យគេជ្រះថ្លាណាជាការអន្តរធានទៅនៃព្រះសាសនាទៅគ្រោះថ្នាក់ណាណាយូរទៅពាក្យថាសង្ឃៈសរណង្គេឆាមិគេនឹកលែងឃើញណាគេនឹកលែងឃើញថាតាមទៅសភុឯង
ព្រោះសង្ខេនសារណានគេឆាមិនេះបើយើងនិយាយដល់សម្រាប់គឺអរិយសង្ឃណែហើយក្រៅពីនឹងមកសមតិសង្ឃក៏ដោយតែមានការសម្រួមល្អត្រង់តែការលះបង់ការសម្រួមការវាចាក់នៅអំពើបាបកម្មទាំងអស់ដែលគាត់ដឹកឡើងណែឃើញគុណព្រះសង្ឃថាព្រះសង្ឃគង់នៅទីវត្តអារាមមិនមានប្តីប្រពន្ធមិនមានទ្រព្យសម្បត្តិនៅអត់មានឡានអត់មានដីស្រែអីយ៉ាងណាមិនមានការដើរលេងហឺហាអីយ៉ាងណាលោកបានសេចក្តីសុខតែគេដឹកគុណនឹងហើយគេបានសេចក្តីសុខស្ងប់ចិត្តនឹងគឺត្រង់កន្លែងហ្នឹងទាំងតែអត់មាននឹកចង់ឲ្យបកកែអីចាក់លេខឆ្នោតត្រូវអីទេណាណាគឺនឹកឲ្យបានសេចក្តីផ្សេងចិត្តត្រង់ថាអូលោកម្ចាស់លោកនៅតែឯងលោកបានសេចក្តីសុខចុះតែអញមានដីស្រែមានប្រពន្ធពីរអញសុខទៀតវារឿងអីណាមានប្រពន្ធ3វាទៅຕົកទៀតណាបែទៅជាឃើញតោកាមគុណហ្នឹងមកឃើញលោកអត់ប្រពន្ធស្នាប់តែសុខតែមកណាហ្នឹងគេឃើញគុណលោកហ្នឹងឃើញកន្លែងហ្នឹងណាហើយតោះតែយើងមិនបានប្រតិបត្តិឲ្យល្អឲ្យគេឃើញការស្ងប់ការសុខពិតនៅក្នុងសាសនាព្រហ្មចារ្យធម៌នេះហើយយើងទៅសំដែងធម៌ឲ្យគេរត់ទីពឹងក្នុងសាសនានេះវារត់អត់ឃើញខ្លួនយើងវារត់អត់ឃើញទៅហើយណាសំដែងធម៌ដល់ពុទ្ធបរិស័ទហ្នឹងក៏ដូចគ្នាអញ្ចឹងដែរណានិយាយអំពីអត្តាហេអត្តនោនេថាឲ្យពុទ្ធបរិស័ទស្ដាប់ហ្នឹងវាត្រូវតែខ្លួនឯងវាមានអត្តាហេអត្តនោនេថាឬអត់ឬក៏យើងនៅតែសង្ឃឹមលើអ្វីផ្សេងនៅធ្វើស្អីស្អីក្រៅពីទឹកដៅដែលឲ្យយកខ្លួនឯងជាទីពឹងនោះណាទឹកធម្មតាព្រៀនបដៅយ៉ាងណាវាទល់តែខ្លួនយើងហ្នឹងវាមានអារបស់ហ្នឹងនៅក្នុងខ្លួនមែនទៅគេស្ដាប់ទៅហើយគេជឿទុកចិត្តណាវាមានរបស់ហ្នឹងហើយពុទ្ធបរិស័ទដែលស្ដាប់ហ្នឹងក៏មានសង្ឃឹមថានឹងបានសេចក្តីសុខដូចលោកអញ្ចឹងព្រោះលោកមានសេចក្តីសុខមែនមិនចាំបាច់ទៅរស់ស្អីក៏លោកសុខដែរហើយវាច្បាស់លាស់មានលោកខ្លួនឯងជាឧបមាតែម្ដងហ្នឹងឥឡូវញាតិញោមយកលោកជាឧបមាមើលលោកមានប្រពន្ធទេណាមានប្រពន្ធទេលោកគ្រប់អង្គនេះមានប្រពន្ធទេអត់ទេមិនប្រាប់ក៏ដឹងតែអត់ដែរព្រោះតែសួរថាលោកមានលំបាកខ្វល់ខ្វាយអីរឿងហ្នឹងទេអត់បានលំបាកទេណាមិនមានត្រឹមប្រពន្ធទេផ្ទះសម្បែងក៏អត់មានអីក៏អត់មានទ្រព្យសម្បត្តិអីណានេះក៏មិនមានទុកធ្វើមានធ្វើបានអីដែរណានិយាយទៅក៏ចូលនៅក្នុងរឿងអប់រំជីវិតខ្លះហើយនឹងនៅក្នុងសង្គមយើងរស់នៅតាមវត្តខ្លះព្រោះយើងបានជាសូត្រទាំងអស់គ្នាថាឲ្យព្រះពុទ្ធសាសនារីចម្រើនណាឲ្យពុទ្ធសាសនានឹងរីចម្រើនទៅក្នុងពិភពលោកប៉ុន្តែកុំភ្លេចថាឲ្យពុទ្ធសាសនារីចម្រើនចូលមកក្នុងខ្លួនយើងសិនណាសាយពធហ្នឹងក៏ចឹងដែរណាចង់ឲ្យពុទ្ធសាសនារីចម្រើនចង់ឲ្យអ្នកដទៃគេកាន់សាសនាត្រូវដឹងខ្លួនឯងនឹងកាន់ឲ្យនៅណាផ្សាយពុទ្ធសាសនាឲ្យរីចម្រើនតើសាសនានឹងផ្សាយមកក្នុងខ្លួនយើងហើយឬនៅខ្ញុំមើលគេផ្សាយទូរទស្សន៍គេដាក់អង្គតែណាដូចថាភ្នំពេញអង្គតែធំមួយគេចាប់នៅសៀមរាបអង្គតែមួយទៀតផ្សាយបន្តអង្គតែភ្នំពេញចូលទៅអង្គតែនៅសៀមរាបហើយបានចេញពីសៀមរាបទៅស្ទឹកផ្សេងផ្សេងមុននឹងចេញពីសៀមរាបហ្នឹងណាដល់អង្គតែសៀមរាបហ្នឹងវាបានទទួលពីភ្នំពេញពេញរបស់វាហើយណាវាពេញយ៉ាងហ្នឹងណាហ្នឹងហើយបើមិនពេញឬក៏កន្លះអីបន្តិចតូចក៏មានបញ្ហាដែរណាប៉ុន្តែយើងមិនបានចាំបាច់ថាឲ្យពេញបរិបូរអញ្ចឹងទេប៉ុន្តែថាទិសដៅនៃប្រសាសនាហ្នឹងបានចូលមកក្នុងខ្លួនយើងហើយនៅដែលយើងដឹកនាំអ្នកដទៃនោះណាជាឱកាសមានឱកាសប្រាក់សំខាន់ណាជាពិសេសស្ដាំតាមលោកអង្គអាចារ្យតាមវត្ត
tổng hợp đã miền ở các ban tiên các ban micro mà để vậy nè nâng rất để trâu sẽ đập thô trang chiên kia đập bay ở chết chiên kế ở vô trâu chiên kế đập bay đập nằm kề nằng công công tạch máu thắng thì đâu chị ta anh thơ đình chẳng nè nè vậy từng mau từng đây vậy số tiền chị đâu chị ta dân nâng vừa bằng anh chăn quạt nâng bằng anh chăn chị đâu chị ta dân bồ ran dân nâng có mình du chiêm bề đài chuyện cá dân rót trăm pi bay từ nó mình đang ăn thắt lót thắt phơi chẳng lót bằng anh rồi chăn nằm lấy cho cái pi bề sầm anh sang quất sầm đây mau bằng anh còn chăn nằm nè rưng á nó chuyện cá rưng á ở sơn đa pê nè ít mang đâu nước có ưu xa xâm đai chẳng đai mình tham quật bò xa mình ta mê khlạc của quật cái tật thể chẳng chẳng đai bàn bò xa xua thua ai chẳng đai nơi bò xa đây lớn nó còn phây còn khlạc ở chân tớ còn đặt non mấy tớ còn còn một xua khlạc khóc ấy ca đặt non nâng khóc mình miên chê tận á còn ta chứ mua thả mua bằng cách của đại ca đấy ôi tệ đặt non khóc nhìn nhung ba nổ cát bạc mơ tùm phi và trai bị đó lên mà phi phí mà ha toàn ha sang cái dạ sốt cha phi tùm phua mà rồi ha sắp tờ nè phi khóc mùi ông con tự dôl cho lắm sạp và thua hết dôl cho lắm mình miên chê tận em mua bằng ca chê con tay dôl cho lắm thà phê đại bệnh sở mẹ sang phút sầm đánh thà bộ cô lý phơ bôn dàng ní hơi tục cao đấy nè sạp tự dôl lúc chạp ban thà rút bê tên nhá sang khá bài lý tài miên bình yên stu tàu cả tiền chỉ xác sở tệ bọt hộp vô phần năng hãy thật chết vì Phật sạc sạc lưu đau võng võng hai máu này anh chết mau bị nạ nạ ít nhóm võng sẽ đập nông nạ Phật sạc sạc ít nạ như dây nguồn bằng cách tạ thà quẩn tạ thà quốc xong đây thà thô tặng lại ca phi bạch cháy đôi chi bọt thọ thiết chỉ phương phương na kì chết vì chẩm băng cái hạt tập phơn chẩm băng phơn na để hết chạy vì phơn smell cái hạt tập phơn smell phơn na cái chạy vì prey cái hạt tập phơn prey phơn na để chạy vì ai cô cái hạt phơn ai cô nè hao tổ tam biển đâu đôi chỉ chạy khọ về nhiên cát miên pro chạy khọ chia bạch chạy tạt hà cuộn sầm đành đôi chân mình đôi chân nào rứa bọn su bị khọ thằng lại bị khọ thằng lại coi chân lại thành chầm hai bọn tam biên còn lại nát đấy bọn sầm đành tam biên về nhiên tự tiến rồi hay nâng đầy đầy pin và tay dương cầm bông tay nè nè và can hãy tha tam chỉ đôn chỉ ta máu nữa nè cứ đôn nạn chăng tha nó ngẩn đất đấy nè nè cứ đôn ma mơ tới khơi cái lại nhắn trư luôn bao nhiêu nữa vì họ nâng ót miên chết tận á tha khâu xóc con tay miên bị cha tận thẹn luôn này ấy ta ăn phạm này đã tới tha chỉ phật sát na nâng ấy của ông thành ấy mua một cái tận tha quất mua tại chi chỉ đồng lớn nơi cổ so là bọc luôn ấy nâng từ tuồi ba bao tràn cua ấy khai phần á nị dây khâu cua ấy khai đấy nhiêu nè ấy tha cả tha lúc còn dối tràn tiền á tha đo đôi mà hai trao ấy luôn pro năm kê khóc tràn kê sẽ đáp tới khóc tràn kê khóc tam dương nè hay bơm để dây bị cá đắc năm trâu vinh bôn nâng rót mình ban thế nhận điều mày bơm từ sau chỉ thò mà tiến á còn thì dân bay tức thẹn phải cho ngồi trâu phơi ấy cho ngồi trâu nè đôi khi nhôm của mẹ nè từ chuột mà nâng chân còn cho ngồi trăm trâu ấy chân lõ nè xạ xu ấy cho ngồi trăm trâu chân rồi dân trâu tăng chất thời dân chỉ sao vậy bre nè công tăng chất tiêu mà chặt sạch nè ấy nè tăng chất thời dân chỉ sao vậy là bỏ bỏ đôi khi nè trâu thì sẽ đáp bỏ công tăng chỉ nè chết tiêm đây mình bán sạch xa nè thầy đầm bay ơi sát na dân rung rưng đi chầm ran từ tiết là nâng tôi từ dân nè cách nâng bờ tận nạt trai nâng thôi chưa cầm ru đo kê chưa bị khọt chưa sa mình đây chè cha tận nạt cam ca nâng trâu tới rồi luôn nâng khnề cầm tọt tên khoanh cầm đất khnề ấy nè bột bò đi sát
មានទុកកង្វល់ចូលទៅវត្តអារាមដោយសេចក្តីថាកាលណាទៅវត្តអារាមបានស្ដាប់ព្រះធម៌កុំឲ្យចូលទៅដល់វត្តអារាមឬពាក្យវិវោហ្នឹងហើយណាពុទ្ធបរិស័ទទៅត្រូវសង្រួមត្រូវមានវិចារអីតិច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 នៅប្រទេសស្រីលង្កាស្មើទៅឆ្នាំទៅវិញណាគេមានចរិតរបស់គេថ្លៃថ្នូរមួយត្រង់ថាគេនិយាយរួមគ្នាគេមិននិយាយលឺទេជាងកាគេខ្សឹបអោនដាក់ចិត្តជាគេយកដៃបានហើយខ្សឹបតិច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 ចឹងណាតែយើងឥឡូវមករោងបន់ដកតធោទេសនាចេញហើយក៏មិនណាននិយាយមើលម៉ាម៉ាត់ម្នាក់មើលស្ដាប់ថាម៉េចអ្ហ៎ដឹងណាថាម៉េចខ្លះទេណាណាណាហើយពាក្យហ្នឹងបើនិយាយរឿងធម្មតាមិនអីទេបើចូលនៅក្នុងនិយាយដើមគ្នាអីទៀតអានឹងវាកាន់តែខូចបន់ប្រសាលអ្នកដែលចូលមកអត់បានទទួលអីពីពុទ្ធសាសនាសោះនឹងនៅផ្ទះទៅអើយដូចភ្លើងអញ្ចឹងក្តៅកកុកប៉ុន្តែភ្លើងច្បើងភ្លើងអុសធម្មតាស្រាប់តែចូលដល់វត្តកាលណាសិតតែភ្លើងអុសកគីលោកឯងលោកណាឆ្លោះគ្នា5ឆ្នាំដោះស្រាយមិនតាន់ចេញទេវាឆេះបានយូរណាហើយយើងទៅដឹកនាំយ៉ាងម៉េចឲ្យពុទ្ធសាសនារីចម្រើនម៉េចបើយើងអ្នកដឹកនាំគេតាត់គ្នាណោះនឹងកំតាស់គ្នាអីមិនថាកន្លែងនឹងតោះទេនិយាយទៅលឺច្រើនគ្នាតើប្រសែតហ្នឹងណាខ្មាស់គេយ៉ាងហោចណាស់ក៏យើងមានគំនិតថាខ្មាស់គេនឹងចង់ឈ្នះចាញ់គ្នាបានប្រយោជន៍អីដូចតែសក់ឡើងកុំចិត្តទៅសោតចឹងណាណាទីបំផុតឲ្យថាតាមពាក្យមួយមុនចប់ណាថាមួយឲ្យច្បាស់ទីបញ្ចប់អត់ថាតាមទីបញ្ចប់ទីបញ្ចប់ដល់ទៀតទីបញ្ចប់ទីបញ្ចប់បើមិនកប់បានបងដកហ្នឹងហើយទីបញ្ចប់បើមិនកប់មានរដុតនឹងខ្ញុំតែវាអត់ចាំបាច់ថាចង់បញ្ចប់ចង់ដឹងរឿងខុសត្រូវអីទេថាទីបញ្ចប់បើមិនកប់ដុតហ្នឹងយ៉ាងអត់មានគួរបកែប្រកាន់គ្នាអីទេណាមើលគ្នាដោយសភាពមេត្រីភាពណាជាបងប្អូនរួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាហ្នឹងហើយអនុមោទនាបង